ก็น่าจะเรือไตรจงกล่าวในสัปดาห์เรือไตรแล้วตีปรามรอยมาภัยปีวันนาลอยบานปีปรามรอยมาภัยปีเลิกหายเรือไตรทั้งไงติดมาองปรามปี30 นาทียุบเรือไตรได้ยุบเนี่ยថ្ងៃទី1 ខែមិថុនាឆ្នាំ2025 ខែ6ណាយើងបាំងមួយខែទៀតទេនឹងចូលភាសាចិត្តចូលភាសាបាត់បងថ្ងៃ6 កើតខែចេសឆ្នាំម្សាញ់ស័កស័កពុទ្ធសករាជ2569ណានៅភូមិបឹងត្របែកសង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញផ្ទះលោកជំទាវបាសកាសុំសុក1ផ្លូវលេខ99 6A ណា 6A គណៈទូលគុំខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងចង់អញ្ជលីលំអត់លំអោនសិរសាអភិវឌ្ឍបន្ទាន់កាយក្រាបថ្វាយបង្គំនមស្ការចំពោះគុណបរតនត្រ័យកូនកាយទាំង3ដោយសេចក្តីគោរពកាតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះសន្តចិត្តតោលោកម្ចាស់គ្រូព្រះអភិធម្មនន្តោលោកម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពពលគ្រូអគ្គបណ្ឌិតជាម្ចាស់សូមក្រាបថ្វាយបង្គំគោរពចំពោះលោកគ្រូធម្មបណ្ឌិតសូមគោរពណាលោកគ្រូណាធម្មអាចារ្យណាហើយចម្រើនដោយសេចក្តីជ្រះថ្លាគោរពលោកគ្រូធម្មអាចារ្យយឹមសុខជាលោកគ្រូគុយសធនហើយអំប្រុសដែលមានឧបការៈក្នុងពុទ្ធសាសនាសូមគោរពលោកគ្រូអ្នកគ្រូធម្មអាចារ្យគ្រប់រូបគោរពនាយិកាវិសុកល្យាណមិត្តគោរពញាតិញោមទាំងអស់ទាំងក្នុងនិងក្រៅប្រទេសសូមអរគុណចំពោះបាសិកាជំទាវសុំសុខ1បានផ្ដល់គេឋានឲ្យរស់នៅមួយរាត្រីណាមានតម្លៃមួយរាត្រីហ្នឹងថាមួយថ្ងៃមានតម្លៃណាស់យកណាសហយោចៈវស្សសតាំងជីវេទុសីឡាសមាយតាឯកាហាងជីវតាំងសាយោសីលវន្តសច្ឆេយណោរស់នៅសូមបីអស់រយនៃឆ្នាំប៉ុន្តែជាបកុលមិនមានសិលមិនមានការតម្កល់មមចឹងរស់មួយថ្ងៃប្រសើរជាងប្រសើរក្រៃលែងមិនប្រសើរជាងប្រសើរក្រៃលែងមកតែមានសិលហ្នឹងឃើញធัวកើតរលត់ដឹងណាធ្វើឲ្យជាច្បាស់នៅព្រះនិព្វានបាសតោអមតាំងប្រទាំងអីណាចឹងក្នុងដំណើរហ្នឹងគឺរស់មួយថ្ងៃហ្នឹងមួយថ្ងៃគឺស្លាប់អស់ច្រើនណាតែស្រុកខ្មែរយើងមិនបាច់និយាយទៅណាទេខ្មែរយើង40 នាទីម្នាក់40 នាទីម្នាក់មួយឆ្នាំស្លាប់ប្រមាណជា 14000 នាក់គ្រាន់តែមហារីកតែបកើតច្រើនជាងហ្នឹងណាហើយជំងឺផ្សេងគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់អបតវៈហេតុគ្រោះថ្នាក់ធម្មជាតិរឿងអីផ្សេងឆ្លោះកាប់គ្នាអីក៏មានស្លាប់ដែរណាហ្នឹងវាបន្តតែកើតក៏ឲ្យកើតច្រើនដែរអញ្ចឹងខ្ញុំកណៃបានរស់មួយថ្ងៃទៀតហ្នឹងក៏បានរាត្រីថ្ងៃអាទិត្យហ្នឹងព្រឹកមិញក៏បានស្ដាប់ធម៌ពីកន្លែងវត្តប្រពាំងគង់វត្តវណ្ណៈសុសានេបានណយហើយល្ងាចមិញក៏រៀននៅវត្តសពៅមាសហើយចេញទៅបនសពលោកមីបាសកហឺអ៊ុនសេងបាសកាហឹមស៊ីមណៃនៅផ្សារថ្មីអតីតអ្នកផ្សារថ្មីហើយណាហើយកូនសិស្សលោកគ្រូយូរណាស់ហើយបងណៃខ្ញុំហៅថាបងចេណៃលោកមីសេងលោកតាហាក់លោកតាទេភ្លេចឈ្មោះលោកតានេះណាតាហាក់ក៏ខូចទៅលោកតាមួយទៀតកងហោណាក៏អស់ជីវិតទៅច្រើនអ្នកណា ក
ta sọc sân của ta ấy tràn để trời slap nè riêng sốt nó cứ ta slap tới có bếp bém tại ban chấm này đằng bon có sao là ai tập tay ban sự đây sọc nè rồi nơi có mình tìm tia tham mình ao slap để rồi chỉ biết những cái tay để slap á mình làm giang khla khlay nè chả rọt ngày nè sọc từ mục mình lùa nâng đẹp na vì pro tha chặt ngọc sọc khlay chiên lùa dột mục nè khlay chiên lùa dột mục được tiền nè khlay chiên lùa dột mục cái dân mình ấy thì đây là khlay chiên lùa dột mục dột mọt đó nè về khlay về chẳng cứ ta giờ nè nó ta ban phải giao đây nè nè hái là nè hai tục mục là buồn kịch buồn nè hai tục kịch mục buồn nè thấy rồi nè hai tục ở đây nữa mình luôn nâng nè na vì pro tha chặt ngọc sọc khlay chiên chlo dột mục chlo sông tô nè hai tục nè hai tục là mục kịch buồn lệch buồn thì cao tới vậy kì tới ấy tới cái chặt tròn tới ô mau cái đăng cái đào tới và sầm lạp kì phong có chọt cục mà chỉ biết tới bong khát trọc sầm bắt ấy giang na nhận nhôm đằng lư hai sọt ngày đằng chân bạch luôn nữa na tê xong ngắm sọc tới mình tìm tia nè mình tìm tia này há nè mình phịch ca sân lanh khuôn sân nặng cung sụp xuân giờ mình sân nặng cung ta rồi tì buôn bên này bên đầm na này chỉ biết những người ta giờ mình tì phần buôn cái rộp nhiệt nhôm o này tiền là giờ kết mơ đôi lực ru sầm đai nơi vọt tập bèn cuồng bàn nồi nè rừng sầm ram á mấy có sầm đai sầm ram đây nơi vọt sập bự mẹ nè rừng sầm ram dương trái bông thằng ai sầm ram sặc chơ dương thưa cả bọc sầm ram sặc chơ dương thưa cả bọc sầm a tì nút trời bọc rồi ngày đó là ngày nào là ngày bọc sầm a tì nút trời bọc rồi ngày bàn bông nhà tài chia bọc bè chẹt đầy dương bọc rồi ngày tỏ say sặc chơ chru máu dương men tỏ ấy dương bọc rồi ngày dương men tỏ ấy bọc tới chuột tới sặc chơ về rung chẳng ai dương đâm vào sặc chơ về rung chẳng ai dương đàm chơ dương đâm vào sặc chơ về rung hơi và đàm chơ về sặc ai đàm bố miền sặc bố miền plài bố rung máu nó rung sa hai mà rung mà rung hết á plài nó rung máu sạch mà dần tực phong chuột phong ấy phong nè anh ta dân đăng thà bà dân mình bỏ tới hay tới bà dân bó tăng chết thà bó sầm pre liền chạy đây dân bạn bồn dân mình thực xin ấy nè đổi chuột và xa chuột ấy chẳng và sát còn lại nữa ấy prep ấy tới chuột tới đại ấy tới đào tới và lại chứ chuột tới ấy tới nè bà mình chuột tới có hay tới ọt người nạp bằng khom thế ọt người bằng khom thế chuột vô bồn tới bà mình chuột tới được vô ấy dân tới có được vô tới nè chặt cháy tam năng kia tờ bằng mòn ấy có thai này có sạp năng tờ được bốn ôn nồi chú bọc ấy dân tờ bàn bọc buồn nó bắt vào đó lời nó lô cầu mặt bà sầm nang á
ก็จูดไอ้ยังเตอกันซาวกันไอ้เตอนะบำราปรัตนไตรเตอในนั่งไงเนาะโยมตุ่มไอ้ก็จูดบอกเตอโยมนาเตอโยมนาโยมในที่เตอนะมนบ้องแต่บองมนก็บอเตอจะวีแล้วอ๋อเนี่ยบอnóอ๋อประดาเตอประดาอ๋อนะซอยจะเวยมือมันยังไม่สกัดchân đóมันแต่ตำนังยังไม่บาสกาเวยนะมาใส่มานั่งอัดบานจูบผมดังแต่ได้เปะนะแต่เตี้ยผมดังนะไม่ใช่แต่ใบคะแนนครูทำมันเด็ดกว่าชื่อหรือแต่เจี๊ยก็มันเงี้ยนะเจี๊ยนะโจมันเรียนไว้ก็มันเงี้ยนะฝึกมันยังไงมันครูให้จำรานเรียนได้ใส่อัดติดในเซลล์จูบจงเนี่ยแต่เราไม่จักเกี่ยเจียตาวเราไม่จักสันตะจัดตาวเราไม่จักซ้ำซานได้จงเนี่ยแต่บุญปรามเนี่ยไอ้เตอดับเนี่ยพายเนี่ยไอ้เตอสันตเนประโทเตอนั่นเรือจังไอ้เวเตอแต่บัดบองแต่ไอ้เอาเตียงตอบแท้เตอัปปมายุมนุษย์สานังนะหะเลยยันนางสปาวดิสาวจารยาจักรยาติดตะใส่สาวเวะนัทเทมาเจ้าเสนียกับโมเมแต่นัทเทได้นัทเทมาเจ้าสัตว์ได้กับโมกาเมาในมาโจกmình miền nó mau mình miền là mấy ca mình mauในมาโจกmình miền nó mà là ca mauในมาโจกnóคือmình miền này slap đó mà chụp miền đó chứ sự đây slap là na từ hàm khọt bàn mình tới dân ai bồng pin bông của so đây mình toàn slap nè sự đây slap hàm mình bàn thế mình ta dân bồng pin bông của so môn mình slap đừng rứa của taพิจารณาสิ่งใดสลับพิจารณาไอ้สลับก็เคยบานไปเตะบานตามเอาเจ้าเนี่ยนะเคยสลับยังมาจารณาชีวิตนั่งเวมันถัดเทเจรกาเตส่งไปประดับเมียนประเพยประองประดับเมียนบอลก็ประองตรงประดิเปียนเนี่ยเมียนลอยกะเนี่ยเมียนเมียประเนี่ยเมียนหยอดสักไอ้นั่นคือถ้าเกิดรูเตยอยู่หนึ่งชับเกิดรูเตยน้องดำนาดังไปเยอะกับตัวสกอร์ยังเต้ไปออดเมียนจะปัญหาเตยเยิงเหมือนไอฮามคอดสักได้สลับไม่เหมือนแต่เยิงมันห่วงหายเตยเยิงเหมือนไอฮามคอดมันแต่เยิงมันห่วงหายถ้ามันเอาสลับนะสลับแต่ไงนั้นมันแต่เยิงใจระบอกเกย์หมอปลาเนี่ยสตักใจเกย์เนี่ยนะหรือครูเราใจตะเนียเกย์จังนะใจตะเนียเกย์มานั่นคือถ้ายังโยมาปลาmình vô mà xì chạy sập bài cho ta vô thế miền cầm nọt cái nó kiểu rệp ốc tiếc tới bạn mọt nhanh vậy nè cái mình cho ta ao chơi thế cái mơ một cái mình cho ta chơi cái mấy cái mơ nó ta ai chơi bán cái ao chơi cái vô cà mà mơ cà mà rồi vậy tới đó cái giờ vô ta đặt cái bánh cái ao mà nam cà mà rồi rồi vô cái đặt tam khai mà khai mà rồi rồi cho nên cho cầm này ấy cái thôi ca nghe mà cái nô nó riêng ấy cái này mà khai mà mơn mà năm mà rối sẵn năng thông á đọc mơn mà pòn mà liên bàn là pram pòn này mà năm bàn là cái tới mà mơn bàn là mà năm bàn là hà sập này chứ đặt vào mát đặt tới vừa chia rô xí cái đặt tới mình ta vừa nghe nhà nát đặt không thế rồi mình nè cho nó tới ca mình đặt tôn nừng cả bàn đàm tôn marosi ấy tới tôi thôngอย่างนั้นก็เมียนเลยอย่างเต็กก็$10,000ได้ดำใบบ้านเอาแก่โยไอ้ใบวันเกยมาไอ้อย่างนานั้นก็ตามดังเตี้ยเนี่ยนะจังคือแต่ยังสรุปมาสำรามน้องจัดไอ้ตัวแต่บอลสำรามน้องจัดสำรามน้องจัดสำรามขนมจัดเยิงเป็ดไตรบอกสำรามขนมจัดเป็ดไตรบอกนะแต่เรื่องรายเคลื่อนจ้อนะจุดปีเลอนะสำรามสลักเชิงเยิงเทวกาบอกนะสำรามขนมจัดเยิงเป็ดไตรบอกเรื่องรายเคลื่อนจ้อโดดจุดปีเลอ
តោះស្អីរឿងនឹងទឿក្រោះតោះស្អីរឿងនឹងណាដូចបោះស្លឹកឈើណាអំពើបោះចិត្តជីវិតស្ងៀមស្ងាត់វាអត់តោះអីនឹងបោះទេព្រោះត្រូវតែបោះរាល់ថ្ងៃព្រលឹមឡើងចឹងបានខ្ញុំជាពិចារណាថាបើកភ្នែកហើយយើងបានពិចារណាថាយើងធ្វើអីខ្លះម្សិលមិញនឹងអីខ្លះមានមួម៉ៅក្តៅក្រហាយនឹងអ្នកនេះអ្នកនោះទេព្រោះអាមួម៉ៅក្តៅក្រហាយវាជាអកុសលវានាំឲ្យមានវិបាកជាទុក្ខអកុសលវិបាក7ដួងវាមានអកុសលនឹងឯជាហេតុជាមូលបើយើងដឹងច្បាស់ចឹងហើយលោកគ្រូសំដែងថ្ងៃមិញនៅគេអាឋានលោកមេហឺអ៊ុនសេងហ្នឹងអភិធម្មហ្នឹងមិនហួសអីទេអភិធម្មសំដែងឲ្យដឹងអ្វីទៅអភិធម្មគឺយើងនឹងឯងអភិធម្មនឹងមានណាក្រៅពីយើងនឹងភ្នែកអភិធម្មវិជាច្រមុះដាកាយអភិធម្មរូបសម្លេងក្លិនរសផាតពៈអភិធម្មអដ្ឋិភេវរូបយើងប្រភេទទី4នេះរៀនពីរៀនពីភេវរូប2ហ្នឹងហើយអដ្ឋិភេវរូបបរិស័ភេវរូបកម្មមច្ចរូបកាលពីកម្មសុទ្ធក្នុងខណៈបដិសន្ធិក្នុងខណៈបដិសន្ធិហ្នឹងគឺរូប2ហ្នឹងឡាមួយកើតបើស្រីស្រីទៅបើប្រុសប្រុសទៅតែបើអត់ទៅអត់មានអីទេអត់នេះគឺអត់មកអត់មានភេទទេអត់មានភេទអាហ្នឹងគឺអត់ចឹងមកអត់ស្រីចុះប្រុសអត់ដែរអត់មានភេទប្រុសស្រីទេអញ្ចឹងវាភេទទី3ហ្នឹងបានន័យថាអត់មានភេទប្រុសភេទស្រីទេដែលយើងហៅថាខ្ទើយហ្នឹងតែមានលក្ខណៈខ្លះក៏សភាពដូចប្រុសដែរងុយអីក៏ដូចគ្នាតែវាសភាពខ្ទើយអត់មានភេទប្រុសអត់មានអាភេទប្រុសវានៅសពសារពាង្គកាយណាភេទហ្នឹងភេទមានណាប្រុសមនុស្សប្រុសអត់មានទេតែភេទប្រុសមានភេទស្រីមានតាំងពីសក់ឡើងកញ្ចក់ស្បែកមុខមាត់អីជើងអីនោះភ្នែកស្រីគឺស្រីហ្មងភេទស្រីយ៉ាងមកណាវាតាមនឹងដីទឹកភ្លើងខ្យល់ហ្នឹងគឺថាវាព្រោះហ្នឹងវាមានកលៈបៈវាក៏ស្រីនឹងឯងណាភេទស្រីភេទប្រុសហ្នឹងមានប៉ុន្តែដល់អត់មានភេទទាំងពីរក្នុងក្រាបដេសិតាមដេសិទ្ធិមកអត់មានភេទនឹងអត់មានភេទនឹងទេអាហ្នឹងវាមិនមែនមហាវិបាកទេតាមមហាវិបាកមានភេទណាមួយបើមិនប្រុសស្រីប៉ុន្តែបើដល់ព្រំអាហ្នឹងលើអត់និយាយទេព្រំវាអត់មានភេទទេប៉ុន្តែវាឋានៈព្រំអត់មានភេទប្រុសភេទស្រីទេប៉ុន្តែព្រំនឹងមានស្ថានត្រង់ត្រីដូចបរោះអញ្ចឹងដូចព្រះតមេអភិអីព្រះអង្គរៀបដូចមហាព្រំអញ្ចឹងតែរឿងផ្សេងអត់ភេទរឿងផ្សេងព្រោះមិនត្រូវការភេទប៉ុន្តែដូចមនុស្សយើងអីនោះសត្វអីហ្នឹងគឺថាអត់ភេទហ្នឹងវាគឺខ្ទើយតាមពីក្នុងពោះមកចឹងបានយើងទៅប្រកាន់យ៉ាងម៉េចកើតមកលាក់ឡក់ទៅញាក់ញក់ញ៉ាំអញ្ញាទៅសម្ដីសម្ដៅទៅស្អិតស្អាងរាងកាយទៅវាពេញចិត្តអញ្ចឹងទៅយើងបន្ទោសមិនគឺដំណើរនឹងឆ្លាតក៏ឆ្លាតទៅតាមនឹងទៅប៉ុន្តែភាគច្រើនគឺបដិសន្ធិដោយអហេតុកៈកុសលវិបាកច្បាស់យ៉ាងមកចូលវាថាឆ្លាតអត់ទេឆ្លាតវាដោយបំណាផ្សេងអញ្ចឹងទៅអាក្នុងគណៈបដិសន្ធិនោះវាអត់មានបានសម្រេចបុណ្យកុសលអីទេចេះដឹងអីខ្លះក៏ចេះដឹងប៉ុន្តែយើងមើលសភាពខ្ទើយផ្សេងសភាពដែលចង្ការខ្លះមិនញាក់បញ្ញក់អីមែនតែសភាពប្រុសប៉ុន្តែមើលទៅរបៀបងែកងក់ដែរណាងែកអាម៉ែកងែកងក់ហ្នឹងអាងែកងក់ហ្នឹងអាចប្រុសដែរមានកូនមានអីដែរហ្នឹងមិនមែនខ្ទើយទេអាមានកូនហ្នឹងប្រុសហើយហ្នឹងប៉ុន្តែវាថាចានកាន់លុយប្តីកាន់លុយអាហ្នឹងសបោពួនបានប្តីអញ្ចឹងទៅបាក់តឹងទ្រូងណាខ្លះក៏ចូលចិត្តប្រុសក្នុងគ្នាគេទៅរឿងវាលំបាកណាស់លើកឡើងពីភេទនេះចង់និយាយពីភេទប្រុសភេទស្រីនេះទៅទៀតយើងរៀនហើយណាអញ្ចឹងក្នុងដំណើរហ្នឹងជីវិតយើងហ្នឹងវាអត់មានអីថាឲ្យពិសេសពិសាលអីទេយើងដឹងថាអ្វីដែលយើងបន់នាំមកនៅសេចក្តីសុខបើដឹងបន់នាំមកនៅសេចក្តីសុខតែយើងគិតយ៉ាងម៉េចណារឿងว่าដំណើរហ្នឹងណាអញ្ចឹងគឺណាលើកប៉ុណ្ណឹងទេនៅក្នុងចន្ទថាមានសួរទេអត់ទេរាត្រីបង្ហាយចន្ទថាអីសួរធំអត់លោតទេបើនេះវាលោត iPad នេះ
đây bài là vô tận à vô chưa cho ngày nay có giờ là xả là bòn phần điền rồi này cho bé nó ở bên rồi này ở và lợn lại trái nè nè chân là khăn phần điền vọt thẹn mẹ đà thầy rầy phần điền đó cứ cao nơi nơi làที่โพđể mở click vào nè nhẹ mơ tịnh mơ nè nơi cả rạch chuyện nó cô nó ngay á nè như nơi tia tờ cô không Peru cắt chặt nó cô nâng cô ná dân sai school lại là ở đại lưu mà rồi là cô chào nó mình tại sai vật thay dựng đăng phát sai vật thay rồi chữ cư cao sầm pi ở trên ni ấy nè bà chăn bị trột ấy nâng đôi khơi tờ na bằng nâng ấy được mình phải là xây nè rừng rài và màn on nữa ấy đặt nâng là chân cứ nếu nâng cứ Peru cắt chặt nó cô hay bình vì tới có bày đa ở miền phía đây tới hay miền phía đây tới bàn cồn prọc mùi mình lưu riêng rõ thà xóa mây ra mây ở đằng này còn là thà miền xóa mấy miền cồn prọc mùi cho vọt thẹn vọt nồi nhá nó vô đồ trường thu á nó chấm ràn vọt thẹn nó chấm ràn nè chẳng tới có vọt thi cho tới vọt thô và là vọt tận nệ cho tới cả ban là và là vọt thẹn ai chứ mà hay phần niên nó có đạp là thô tới nơi này nâng cả rìa về tới có buộc tới thấy ở côn buộc đà côn có buộc đà đôi sạch rướng đôi chìa nó là buộc hay tới có đôi chìa đôi mấy này chẳng làm niên nè mơ tịnh mà sạch rướng phía đó một vật thế rọc tăng vì nô cái hai niên theo vật thế mẹ đa bỏ về vật thế niên sẽ đạp cái thu trong sầm nạp bị khổ này hãy cả sự thiết của bùa tơi bùa hái vào thai đã xa bùa trong sầm nạp bỏ bị khổ này vô bật là vô côn tại phụ nhiệt ở xa nè chẳng bàn diện tiện rồi này vô côn phụ nhiệt đó ông miền mình xa tới còn mà bùa tăng vì côn tơi tàu buộc trong sân đạp bị khổ này rương này cô đầm na to phải đi miền khăn rương là bỏ phải vật thể ra chẳng phải hai chuyện này khăn vật thể ra là khăn pan chỉ cả đi ba rồi mình rịp rọt tiết đó là phần năng thế rương phần năng tới cả thà cài máu đây vật thể ra cầu nó còn buộc này buộc đá phần này phần này bèo hòn đấyนะphần này ban chỉ bèo hòn tay vậy người ta cầu nó nhầm được hơn cầu nhẹ nhõm cầu nâng mặt đai cầu để mùi hay vô con tôi chụp xa cái tận nơi chỉ mùi mìa mình vậy chẳng tới bò ồn tới luôn ai mà buồn máu bếp đây slap của mình đang sạch rứa mà mình đang đấy nó là màn mờ tạ cả tha bè vọt thạ thề ra nên là không pan chỉ cả đi bát thề ra kiệt tha miền kiệt tha không này đấy ở đâu thế hay chẳng tới cầu được bùa hết cho tận nực mài bùa hết nó nực mái mà lên mà on phi on mà cào máu mà này ai hay khóc ca về lìa thiệt
ហើយម្ដាយឃើញកូនអញ្ចឹងក៏ព្រៀនបដៅកូនថាកុំឲ្យកូននឹងថាឲ្យវឹកហាត់ណាវឹកហាត់អប់រំចិត្តកុំឲ្យចេះនឹកឃើញតែម៉ែថ្ងៃណាថាឃើញម៉ែដូច3អង្គបុះហ្នឹងណាកូនផងប្រពន្ធប្តីប្រពន្ធកូនបុះឲ្យវល់ជែកគ្នារហូតហើយថាមិនត្រូវជែកគ្នាទេបើអញ្ចឹងខ្ញុំអត់ទេខ្ញុំសុកចិត្តសឹកវិញអស់ទៅណាក៏មានរឿងរ៉ាវដែរណាគេថាថាបត់អីយើងមើលនៅក្នុងហ្នឹងហើយបានអញ្ចឹងទៅពនាងព្រានបដៅកូនណាព្រានបដៅល្អទៅណាញាតិញោមបដៅកូនបដៅអញ្ចឹងទៅមេសតេវត្ថៈលោកកម្មហៈអត់ចេះបល័យបដៅខ្មែរយើងទៅណាមេសតេវត្ថៈលោកកម្មហៈណាវៈអ្នកថាអហុកតេចនាំងមេបតកៈបណាត់បណាំងអហុតុក្ខសៈភេគិមីតនឹកដែរបើមិននឹកអត់ចេញដែរណាងាកមិញចាំហ្នឹងតែដល់ពេលរួចទៅយូរទៅវាភ្លេចទៅវិញដែរណាតរំលឹកមកឲ្យអាសញ្ញាវាមកវិញហើយក៏ដូចជារំលឹកព្រះគាថារបស់ព្រះនាងនឹងជាព្រះអរហន្តតីខៃណាស្រស់ព្រះគាថាព្រះអរហន្តដែលយើងចាំសប្បាយចិត្តណាចាំមកគាថាសប្បាយមែនទេញាតិញោមសាកមើល9គាថាទិញចាំទៅសប្បាយរៀនអភិធម្មរៀនអីរៀនទៅចប់ទៅយល់សប្បាយរៀនធัวសប្បាយទៅណាបើនៅសប្បាយអ្នកដែលរៀនសប្បាយអ្នកដែលមិនសប្បាយគេមិនរៀនគេអត់សប្បាយលុយមកស្ដាប់ធัวហ្នឹងក៏រវត្តរាប់លុយទៀតរាប់តែលុយរហូតអេវ៉ាំងចប់ដែរណាមិនលើកពីអំប្រុសគាត់ការងារគាត់វាខាងហ្នឹងគាត់ស្ដាប់ធម្មតាគាត់អប់រំមិនតែនិយាយអ្នកផ្សេងរាប់ឲ្យជែកគ្នាទៀតណាជែកគ្នាពីរឿងនេះរឿងនោះទៅនៅវត្តបានណយអញ្ចឹងថាហាមគាត់នៅរាប់គៀនហ្នឹងដែរគ្រូគាត់ឃើញយ៉ាប់ដែរណាបានប្រមាណលានហ្នឹងណា2លានទៅពីអង្គងបានច្រើនណាអញ្ចឹងនៅក្នុងដំណើរហ្នឹងគឺព្រះបានប្រកាសចឹងកូនមនាលវត្ថៈឬក៏ថាហើយកូនណាលោកកូនចឹងទៅលោកកូនកុំមេនោះកុំមេសុហ្នឹងវាជានិបាតស័ព្ទទេអត់ប្រែថាម៉េចទេមេសុតេនឹងកូនប្រុសនឹងឯងណាគឺលោកកម្មហៈវៈអ្នកថោហ្នឹងគឺព្រៃគឺតណ្ហាកុំឲ្យមានអាតណ្ហាដែលជាព្រៃតណ្ហាវាចាប់អាយុអារម្មណ៍ក្នុងលោកនេះលោកកម្មហៈនេះក៏ទាចនាំងក្នុងកាលណាឡើយបាទនេះប្រពយករូបសម្លេងខាងរផតពៈណាបញ្ចកាមកណេតវាបយៈរូបេមโนរមេសទ្ធាយៈគរិនិខមៈទុក្ខសន្តករោពវៈណានៅរហូតចូលលះបង់បញ្ចកាមគុណដែលជាទីរីករាយនៃចិត្តនេះលះបង់ចេញទៅព្រោះអ្នកចូលការភ្នោះបួសជាបព្វជិតដើម្បីទៅធ្វើនៅទីបំផុតនៃសេចក្តីទុក្ខអញ្ចឹងប្រកាសហ្នឹងគឺថាកុំឲ្យតណ្ហាវៈអ្នកថោព្រៃគឺតណ្ហានេះវាត្រេកត្រអាលនៅក្នុងលោកនេះលោកកម្មហៈនេះក្នុងកាលណាឡើយមនាលកូនមេបតកៈណាកុំឲ្យចំណែកនៃសេចក្តីទុក្ខនេះមេអហុនោះវាមានណាមេនោះវាកុំឲ្យមានទុក្ខសៈភាគិមេចំណែកនៃសេចក្តីទុក្ខរឿយឡើយចូលវាអត់បានសម្រេចមគ្គផលសេចក្តីទុក្ខវានៅនឹងអត់តអស់ទេអញ្ចឹងគឺថាទៅតែអប់រំបានពនាមប្រកាសមកគាថាប៉ុណ្្នឹងឯងបានប្រកាសអំពីការប្រព្រឹត្តរបស់អ្នកប្រាជ្ញសុខខាងហេណាវត្ថៈមុអ្នកយោមនាលវត្ថៈអ្នកប្រាជ្ញ
អ្នកប្រាជ្ញបណ្ឌិតមុនិយោមុនីអនេជាមិនអនេជាបើអណូស្អេជួស្អេហ្នឹងអនេណូស្អេជួស្អាហ្នឹងអនេជាមិនមានតណ្ហាមិនញាប់ញ័រដោយតណ្ហាគឺមិនមានតណ្ហាជាគ្រឿងញាប់ញ័រឆណៈសង្សយាកាត់ផ្ដាច់នៅសេចក្តីសង្ស័យសីតិភូតាជាអ្នកមានចិត្តត្រជាក់តមៈបត្តាជាអ្នកដល់ព្រមដោយការទូលមានខ្លួនវិហរន្តិអនាសវាជាអ្នកមិនមាននៅអាសវៈហើយបាននៅសេចក្តីសុខខាងហេពិតប្រកបប្រកាសអំពីលទ្ធផលដែលអប់រំនេះលទ្ធផលយើងអប់រំមានកម្រិតមានតម្លៃវាមានគឺថាវាមានផលដែលយើងធ្វើស្រែវាបានស្រូវដោយពនាងភិក្ខុនីលោកពលគេធ្វើស្រែគេបានស្រូវគេបុកអង្គគេបានអង្គហើយយើងអ្នកបួសនេះតើយើងគិតធ្វើម៉េចដំរីគេទូលមានបានយើងមនុស្សនេះមានព្រះវិភាជាតមៈនេះអ្នកទូលមានយើងមិនក៏ទូលមានបានអូដល់បានសម្បត្តិជាព្រះអរហន្តមានអញ្ចឹងទៅណាទូលមានព្រានបដៅអញ្ចឹងទៅណាអញ្ចឹងប្រនាងវត្ថៈមេត្តាថេរីនេះមេត្តាព្រះវត្ថៈហ្នឹងព្រានបដៅលោកកូនហ្នឹងឯងណាលោកកូនឯងមើលអ្នកប្រាជ្ញលោកបានសេចក្តីសុខណាលោកបានសេចក្តីសុខលោកគឺថាមិនកម្រើកញាប់ញ័រដោយតណ្ហាមិនមានសេចក្តីសង្ស័យកាត់ដាច់ដោយសេចក្តីសង្ស័យមានចិត្តត្រជាក់សីតិភូតាតមៈបត្តាជាអ្នកដល់នៅការទូលមានខ្លួនមិនមានអាសវៈមានអវិជ្ជាសវៈជាដើមអស់អាសវៈព្រះរហន្តណាហើយបានសេចក្តីសុខក្នុងបច្ចុប្បន្នចាំបាច់និយាយស្អីដល់សុខក្នុងព្រះនិព្វានរំលត់ខណ្ឌទៅលេខបន្តអត់មានអីណាទៅទៀតទេណាបច្ចុប្បន្នក៏សុខដោយសឧបាតិសេសនិព្វានហើយពេលរំលត់ខណ្ឌក៏បាននៅអនុបាតិសេសនិព្វានរំលត់ខណ្ឌទៅចប់អត់មានបដិសន្ធិបន្តទេបរិញ្ញាយៈក៏ណាប់ប្រវាំងណាគឺថាបានពិចារណានៅភពថ្មីអត់មានព្រោះអស់តណ្ហាហើយនឹងប្រកាសអំពីអ្នកប្រាជ្ញហើយប្រកាសអំពីការប្រតិបត្តិនឹងអ្នកប្រាជ្ញមិនមែនបានឯងទេតែហានុចន្នាំងអសិភិលោកប្រព្រឹត្តណាអីសីប្រព្រឹត្តចម្រើនគឺថាលោកប្រព្រឹត្តយ៉ាងម៉េចអីសីប្រព្រឹត្តយ៉ាងម៉េចមកលោកតេហានុចន្នាំងអសិភិណាលោកប្រព្រឹត្តទុក្ខសន្តកិរិយាយៈណាលោកប្រព្រឹត្តដោយមគ្គគាំងទស្សនបត្តិយាគឺលោកឃើញបានដល់នៅការឃើញឬថាប្រព្រឹត្តទៅតាមអរិយមគ្គនេះបានឃើញទស្សនបត្តិយាបានដល់នៅទស្សនសម្បត្តិប្រព្រឹត្តទៅតាមអរិយមគ្គក៏ជាអង្គ3ប្រការហើយមគ្គគាំងនឹងឯងតែណាហើយទុក្ខសន្តកិរិយាយៈគឺដល់នៅទីបំផុតនៃសេចក្តីទុក្ខត្វាំងវត្ថៈអនុប្រុហយៈនៃវត្ថៈកូនមានម្ដាយកូនត្រូវប្រឹងប្រែងព្យាយាមកិច្ចការងារទាំងអស់បើមិនព្យាយាមទេសម្រាប់ពីណាមកធัวអាក៏ដោយបើមិនព្រមទន្ទិញមិនព្រមរៀនមិនព្រមវឹកហាត់ទេចិត្តនឹងមិនព្រមវឹកហាត់ទេចិត្តល្អបានពីណាមកចិត្តដែលប្រកបដោយស្មារតីបានពីណាមកបើមិនព្រមវឹកហាត់ទេនោះវឹកហាត់នឹងគឺវឹកហាត់យ៉ាងម៉េចវឹកហាត់ចិត្តនឹងវឹកហាត់ចិត្តនឹងគឺមិនប្រព្រឹត្តអនាចារបញ្ចកាមគុណអត់
mua máy cái đây cả hai ọt song sai ấy ọt thì cứ đòi nê khả mặt sập upasama sập tạ vì vậy cả sập sampo thị sập sập là trong nè để bạn để bạc thô á đó bây giờ cái trong ọp rôm dạng mệt ọp rôm nụ pro diện chấm ran dạng mệt ọp miền ấy chấm ran dạng mấy cứ tha vậy để dân thọp kết caro ca mà côn đồ mà kết vì này khả mạc côn bột côn bột thua côn bột song này cam mà tha này nè để dân thọp tại trên Facebook mà dục vọt rực mơ rương này mơ rương nôm đang rương này bò rương chân sao ta khlang trường rồi bay có khlang sạch nam mô bay rị cho cả ai ta năng mày miền ban sẵn ruộng này nè cái ọp sẵn ruộng thì chắc để ọp rôm chật nó cứ ọp rôm cầm ao miền ọp nâng cài giờ cam mình sắm lạp sắp mình luôn tập cái mình bị cọc lòng càng về chơi cam mình bôi pi câu kê crop buồn giang năng thế hai không chỉ biết phải chăm cái tơ sừng ruộng mình tri mình chơi cái lệ mơ ai thế tu miền khuôn nó cứ tu miền thơ nó bờ ọp đằng côn thua được ai vì cha là na thua được ai bây giờ tây cả trong cam mà côn tây cả trong rương nô số ta dân ọp rôm rồi ọp rôm mệt vì ọp trong ọp rôm năng thế mình ọp rôm nâng tẩy na coi bằng smart tới mình nâng tới nâng coi ở ngọc thầm mà đa ấy có ta mà chia sài tới bên ta chia pro ở đây không chỉ biết phải chăm ngày nè mình chẳng này kia đi đằng kê thế mình mua máy cái đây cái hai đằng kê bàn lời dường thế mình sọp kê thế mình mơ khuôn ai được cuộc khăn lên tên đưa cái dạng mày sao ta phải chăm nè chẳng ấy cả ọp rôm cứ ọp rôm vậy ọp rôm không chỉ biết chăm ngày cướp tin thì về được rồi cả nó đang chặt ấy để cầm pông để gì nó chặt ấy rồi nó kêu tri chẳng tha còn em sát đau cầm pông đau chặt ấy cầm pông để gì đau chặt ấy tới tam chặt nó ở chọn xây tam cứ sạch tệ nè sạch tê yết tạ và yết sạch tê yết tạ và yết tạ ta người taประกอบรวมđào bom cửa sau cướp về lìa nó chỉ này xong này phèn cả nhiên nó pasana phải việc tịch thể và hà năng cho đáo nữa chặt bong này phải việc tịch thể phảiประกอบรวมđào của sau lưng người ta khơi ọt miền phayประchạ ca tray o trong chỉ vết nâng chi bị tắt nè cần tệ nị can tệ bạn cha cô bò cha nè chỉ vết rị rê ọt miền rị rê cứ tha rị rê được trong cồn mình rị phơn đời này để rẹ kẹ đằng tề mình nghe nó tham mình nghe mình nghe ta dương bao giờ mình phơ ta được bao sầm ram chẳng dương thạc bao người mình chơi so không chơi dạ bao thiệt rồi thưa mày bao giờ mình lại khăn mà đôi cái niềng vọt thẹn là miệt đà thề đấy nó to lắm tại sao vậy chi nó bạt ta tới bên ấy các tăng Phật thiên xa sân năng Phật thiết xa sân năng các tăng Phật thiết xa sân năng cách này không Phật sát ná bàn thuê ấy sao lọt sẽ cách ấy bàn này bị chia bày đào nó bạt ta bàn đào nơi bị chia bày ra hòm đó sao bạn dạng chia nữa ấy Phật bày để về sai nó cho to bà để chia tới nó không đầm ná bạc cá hay ta người ta vấn đề bạc cá bay bạc kia thang ở cồn prong nó người ta prang prai chia diêm anu pru haya tạ mê với anu pru tạ mê với anu pru hay nên cô ta nó có phong là ao chầm raan nè ao chầm raan ao tràn anu pru haya nó ao chầm raan côn được ai xây là côn samadhi côn panya côn vì một cái côn vì một tự nhiên là tê sanh côn vì một cái côn nên vì một
tại nhiên thế sẵn côn bọt men côn bay vì cao mà thế thơ mạch ban lại mà nó vì một ban đó bạch chỉ vậy cả nạn nhiên ban ở tề và to xây là côn mà thì côn bạch nhà côn đừng ai rưỡi không chỉ vật nữa át miên chầm lai ấy là tê tờ phơ đi tờ phơ nút tơ sấm nặng lại na bạch bạch lại na át miên chăm bạch đi còn tay bờ tới có mình khẩu này tới đó cái lai nâng người ta cái lai nâng người ngọc sát có từ từ ắt chia say pin chết nâng nơi từ ao tay cổ so là thua chầm rào này sập bài phẩm phê bạc ca rồi lời lại đó nè bài phê bạc ca nâng người ta vắt cho ti sập bài bờ cái lai nâng về ti sập bài đây tới xây từ von ti sập bài và hãy miền hà cho ti sập bài thì mày vì nó có bạc á tia còn sập scam sky vắt cho ti sập bài vắt về hà con là con vắt cho ti sập bài à hay tiền hai cho ti sập bài dân mờ mà vì nó sầm khăn đó kìa ấy ra ba ấy nó người ta sầm rùa phun ai đó đa để cho coi thì mấy ông rùa hay nó ô tô ta tổ cho ti sập bài mình cái này về mình tự chẹt về ấy được khai giờ nó xòm rôm mai là cái đấy đặt mình chân tự chẹt đấy có là ở về là muôn tôi đọc hồi đâu mà giờ nó ngay pra khui trong thế là ta chẳng cứ đồng nào nó người ta sập bài vài chỉ ti sập bài tới cô cho chỉ ti sập bài bài tam bằng hai thôi tới bon tới tiền tới được nhôm on lên ấy có thôi đồng nào tới nôm vật nôm đai tới vật là hai bà con là con tới mà sao mình ở kia chẳng hạn hai là ai một cô chỉ ti sập bài miền ấy thì vài chỉ ti sập bài ai câu cho câu chỉ ti sập bài một cô câu chỉ ti sập bài nên sắm mặt thể đôi kia tới hay cả tha chỉ ti sập bài tiệt cả pol pịa chỉ thua nó ọp rùm ấy sầm đai thua riêng thôi nó việc buồn nè hay nâng ô tô ha dạ bọt nó sập bài một bê giang này nè chứ là không đồng nào nó dương bàn sực đây sóc còn là muôn xòm rùm tới miền trọc sầm bát còn là muôn ai ruột bán còn ruột tới mình prang prai với vô chỉ biết về chỉ tại trôm thôi hay prang máu có về lối về ban đấy prang chỉ ban đấy cha có rosi ban đấy thì lọp rôm tới tha con trai tụi ở kia rồi tới trai ấy cho phần bắt là môn dương rồi nó dương thăng thay tại dương trai thưa đồng nào từ một tiết mình này và phần đằng tê từ một tiết đó mình này trai phần đằng tê dương đâu mình đó can Phậtศาสนาnó phải cò nó phải chill rosi mình đấy ông mình ở chill thế ông ở phía diêm người ta răng prai roxy thay là xa trọp ra xa cục có là gia nằm mít hay sẵn mạ chi vì ta người ta chỉ việc nó trời chạy tao là dẹp hiệp như mà người ta chia riêng nó răng prai nha pro dân cái hai về men thì đang ở thà là chỉ vì đó là răng prai chia riêng chân chỉ việc bờ tây và đá bông nhà chỉ vì với rồi xả bom như thế nó việc xây cái này vì mình bại vô sắm bắt nó đo prom bàn trọp để mà bại vô sắm bắt với ọt miền tây miền là bại vô bị bắt ọt chạy ấy sót với cả thuộc chỉ ca sắm bắt cả đấy cả tệ sắm bắt cả đấy
ឧបតិសម្បត្តិនឹងក៏ដោយក៏វាយើងប្រយោគវិបត្តិអត់មានចេះដឹងអីសោះរត់ទៅគេបោកអស់លីងគេថាចេះទៅក៏ជឿគេទៅដាក់ទុនទៅហ្នឹងយើងវាល្ងងខ្លួនយើងតាការយើងឆ្លាតតែការវិបត្តិខុសសង្គ្រាមជំនាន់សម័យប៉ុលពតអីទៅរយណាហើយចង្ការយើងកើតមកចំនួនខ្វាក់ខ្វិនខ្វងទៅវិកលវិការទៅអត់មានស្មារតីមកបានពីណាមកទៀតទៅប្រយោគសម្បត្តិពីណាមកសូម្បីតែឧបតិសម្បត្តិអត់មានផងហ្នឹងអញ្ចឹងមកយើងជឿជាក់ថាបុណ្យណាអញ្ចឹងមកលើកពីបុណ្យមកឲ្យវាឃើញថាដែលយើងកើតជាមនុស្សនេះយើងចង់មកកើតទៅកើតបានអីឧបតិសម្បត្តិកតិសម្បត្តិប្រយោគសម្បត្តិហើយក្នុងកាលនេះកាលដែលក្នុងទឹកដីដ៏សំគួរនេះមានពុទ្ធសាសនានេះគ្រប់គ្រាន់ល្មមដែលយើងអាចបំពេញបន់បាននេះរឿងអីមិនបំពេញណានឹងប្រកាសប្រកាស3ប្រកាសថានឹងឲ្យលោកកូននឹងគឺថាលោកកូននឹងប្រាប់លោកកូននោះទៅបានលោកកូននឹងប្រកាសស្វាគមន៍ឬក៏ថាទទួលព្រះមេត្តានឹងមកគាថាដែរណាវិសារទេវៈភៈអ្នកសិអេតមត្ថាំងជានេតិមេមញ្ញាមិនូនអ្នកមេមិកេវៈអ្នកថោតេអ្នកវិជ្ជតិបបិទ្ធម៉ែមេត្តាព្រះមេត្តាណាព្រះមេត្តានឹងបានព្រានបដៅពោលពេភៈណសិនឹងពោលពេព្រានបដៅដល់ខ្ញុំនឹងឃ្លាវខ្លាណាវិសារតោយើងហៅវិសារតោវិសារតេហ្នឹងណាយ៉ាងឃ្លាវខ្លាអងអាចខ្ញុំសម្គាល់ថាអ្នកម្ដាយនឹងមិនចាប់ចម្ពាក់អីទេអត់មាននិកេនឹងគឺថាសម្គាល់មើលទៅថាអត់មានចាប់ចម្ពាក់អីព្រៃតណ្ហារបស់មេត្តានឹងវៈអ្នកថោតេអ្នកវិជ្ជតិវាអត់មានខ្ញុំសម្គាល់ថាម៉ែអត់មានកលេសមកដែលម៉ែពោលពាក្យអញ្ចឹងហ៊ានពោលពាក្យអញ្ចឹងព្រានបដៅខ្ញុំនេះម៉ែអត់មានកលេសម៉ែគឺជាព្រះអរហន្តមកខ្លួនឯងជាបឋមជនទេប៉ុន្តែក៏ស្មានថាម៉ែជាព្រះអរហន្តហើយបើប្រកាសមកថាមើលទៅសម្ដីសម្ដៅអីនោះក៏ទៅភាសាមកនោះថាមើលទៅខូចចេះខ្លាមកចុះម៉ែឯងបង្កើតជានេតិមេហ្នឹងម៉ែអ្នកបង្កើតខ្ញុំណាខ្ញុំសង្កល់ថាមានញាមិហ្នឹងសម្គាល់ថាម៉ែមិនជាប់ចម្ពាក់នៅក្នុងលោកនេះទេសូម្បីតែកូននេះក៏ម៉ែមិនជាប់ចម្ពាក់ដែរគេថាលោកបញ្យល់ថាសូម្បីកូននេះខ្ញុំជាវត្ថៈកូនតែមួយរបស់ម៉ែនេះម៉ែស្រឡាញ់ពេញចិត្តនេះម៉ែក៏មិនជាប់ចម្ពាក់ដែររឿងជាប់ចម្ពាក់វាតាកតូននឹងតណ្ហាមិនអត់មានតណ្ហានៅជាប់ចម្ពាក់មិនទេហើយមិនហើយនៅអត់តណ្ហាទេអត់ជាប់ចម្ពាក់ទេអត់មើលកូនមើលចៅទេអាហ្នឹងខុសបាត់ហើយឥឡូវមើលព្រេមភាពបងអត់តណ្ហាទេតាំងពីក្រោមមកលុបពោធិព្រឹកថ្ងៃ15កើតពេញបរមីខែពិសាខឆ្នាំរកាលើរតនបល្ល័ង្កកម្ពស់14ហត្ថនៅពុទ្ធគយានេះអង្គអស់តណ្ហាតែព្រះអង្គចំពោះសត្វលោកយ៉ាងម៉េចទ្វិសុវេរេសុវេនេយៈជានេវៈលោកណੰព្រះអង្គទ្រង់ប្រមាលមើលនៅសត្វលោកពីវិរៈព្រះអង្គអស់តណ្ហាហើយព្រះអង្គមានជាប់ជាពាក់នឹងសត្វលោកថាអត់ជាប់ទេប៉ុន្តែព្រះអង្គអនុគ្រោះប្រមាលមើលនៅវេនេយសត្វព្រះអង្គត្រូវយាងទៅដល់ក្រុងអាឡវី30យោជន៍ប្រោះដល់អ្នកស្រែរកោម្នាក់ហ្នឹងជាខេឆាបរមារោគាហ្នឹងណាហើយទៅអាឡវីប្រុសនាងទេរិកាដែលចម្រើនមរណសតិអន្តភូតាយ៉ាងលោកោតនកេថាវិបស្សតិជាដើមហ្នឹងអង្គយាងទៅយ៉ាងម៉េចអង្គយាងទៅអនុគ្រោះឧបនិស្ស័យចូលសំណាញ់ញៀនព្រះអង្គហើយម៉ែនេះក៏ដូចគ្នាដែរទេសម្បត្តិជាព្រះអរហន្តមិនមែនលះបង់កូនចោលទេកុំឲ្យចេះតែនិយាយអូព្រះអរិយបុគ្គលគឺមិនខ្វល់កូនខ្វល់ចៅមែនទេអ្នកដែលថាមិនខ្វល់នឹងកូននឹងចៅអ្នកនឹងអត់តន់ស្គាល់ទឹកបតីរបស់ព្រះអរិយបុគ្គលទេព្រះអរិយបុគ្គលទឹកបតីលោកតិចលោកមេត្តាលោកករុណាលោកមាន
ទឹកបតីនឹងកៃលេងទៅណាព្រះរិយបកលព្រះនាងវិសាខាជួយសັດជួយអីមិនសម្លាប់សັດឲ្យអ្នកនៅជាមួយឆ្លៃព្រះអាណត្តិបេណកសិទ្ធិផ្ដល់បំបាយឲ្យជនអនាថាឈ្មោះអាណត្តិបេណកសិទ្ធិហ្នឹងស្រុកទេសត្រូវការយ៉ាងណាចំណាយទ្រព្យធនសម្បើមទៅប៉ុន្តែគាត់ជួយខ្លួនគាត់ហើយគាត់បានជាទីពឹងហើយប៉ុន្តែគាត់មានគឺថាករណាដល់សពសត្វមិនអ្នកអស់តណ្ហាហ្នឹងអ្នកតណ្ហាហ្នឹងអូអ្នកតណ្ហាបានល្អចាប់ជាពាក់នឹងកូនបានល្អអ្នកមិនចាប់ជាពាក់គ្មានដឹងអីទេអត់មានអើកូនអើចៅអីសោះអាហ្នឹងចេះតែនិយាយទៅបើយើងវាអត់ដឹងណាសម្រាប់សន្តានព្រះរិយបកុលលោកស្រណោះលោកអាណិតលោកករណាកូនចៅលោកថែលោកធួនលោកព្រានបដៅមើលឃើញអ្នកម្ដាយគេទេបដៅកូនណាហើយកូន3ប្រគាថាហ្នឹងគឺថាឃើញកូនមកជាតែមកលេងកូនកុំឲ្យកលេសហ្នឹងវាគ្រប់សង្កត់កុំឲ្យអីរៀបរាប់ទៅហើយហ្នឹងហើយកូនក៏បានពោលប្រគាថាហ្នឹងដឹងខ្ញុំដឹងថាម៉ែអត់មានកលេសមកបានប្រកាសយេកេចេវត្ថៈយេកេចេវត្ថៈសង្ខារាហៃណអកថៈមជ្ឈិមេអណបៈអណមត្តោបៈណាវាអ្នកថាមេអ្នកវិជ្ជតិព្រៃគឺកលេសគឺតណ្ហាម៉ែមិនមានទេប្រកាសមិនមានទេអ្នកវិជ្ជតិអត់មានមែនដែលកូនឯថាយកអត់មានទេអត់មានទេសង្ខាឯណានិមួយមានគឺថាថោកទៀបក្តីហើយណាថោកទៀបអកថៈនោះខ្ពងខ្ពស់ហើយមជ្ឈិមេនឹងកណ្ដាលក្តីអណោបៈអណោបៈអណបៈបានន័យថាតូចមែនតេនឹងក្តីតូចឆ្មាមែនតេតូចអណោមត្តោបៈទៀតវាតូចមែនតេទៅគឺថាអត់មានទេដែលអាកលេសប្រពសង្ខារមកជាអារម្មណ៍ដោយកលេសនោះវាអត់មានសង្ខារវាជាធម្មតាទេរូបសម្លេងក្លិនរសផតពៈមានពេញទឹកពេញដីប៉ុន្តែបើខាងក្នុងអត់មានកលេសវាមានត្រេកត្រអាលយ៉ាងម៉េចស្រឡាញ់យ៉ាងម៉េចឃើញស្អាតស្រឡាញ់យ៉ាងម៉េចដោយព្រះនន់អញ្ចឹងព្រះនន់នឹងស្រឡាញ់ទេពអប្សរនឹងស្រឡាញ់នឹងជាអ្នកបតិកល្យាណីអបសុខដល់ពេលព្រះអង្គយាងទៅនាំទៅតាវតឹងស្រឡាញ់នាងតាវតឹងនោះណាតលពេលដែលបានសម្រេចជាព្រះអរហន្តមានស្រឡាញ់គេទេវិសោរាយៈអីចឹងតាមតនបានសម្រេចជាព្រះអរហន្តគេថាស្រឡាញ់មើលកូនអាកូនដូចចម្លែកដែរគេទៅសួរពីណាសោរាយៈទៅសួរទៅមើលខ្ញុំឆ្ងល់តាមកាលដែលនៅជាប្តីគេនឹងមានកូន2ជាប្រុសដល់កើតជាស្រីសុទ្ធមានកូន2ទៀតវា4ទេមើលអាកូន2នោះអាស្រែណាជាងសួរឡាញ់ណាជាអាកូនឯងអ្នកផលិតហ្នឹងអាយើងឪផលិតកូនអានឹងអាយើងត្រូវដែលមានប្តីហើយយើងដែលពោះនេះប្រាប់គេថាខ្ញុំស្រឡាញ់កូនដែលពោះជាងព្រោះវាពោះព្រោះទៅអញ្ចឹងវាមិនអន់ចិត្តវាជារឿងធម្មតាតើលោកបានសម្រាប់ជាព្រះអរហន្តនេះគេសួរទៀតហ៎អត់ទេខ្ញុំអត់មានស្រឡាញ់ណាទេអាណាក៏មិនស្រឡាញ់មិនបានន័យថាអត់ស្រឡាញ់ហើយទៅទើសតោះអត់ទេគឺថាវាអស់អាតណ្ហាទៅគេថាអូពោលអួតអរហត្តមគ្គបាននាំទៅជួបព្រះអង្គអត់ទេគឺកូនបតថាគាត់នឹងគឺថាបានសម្រេចជាព្រះអរហន្តខៃណាស្រាប់អត់មានត្រូវការអីទេដំណើរនៃជីវិតនឹងព្រះនាងបានប្រកាសឲ្យសូម្បីគឺថាឲ្យបានប្រកាសមកគេថាទីសត្វពេមេសត្វពេមេអាសវៈខៃណាអាសវៈទាំងឡាយទាំងអស់ហ្នឹងរបស់ម៉ែហ្នឹងគឺថាអស់រីងស្ងួតហើយអបមត្តសៈជាយណោជាយតោម៉ែប្រឹងប្រែងទៅការមិនប្រមាទហើយអប់រំចម្រើនឈានជាយតោតែសាវិជ្ជាអនុបត្តាកតាំងពុទ្ធសាសនាម៉ែបានធ្វើនៅសោលសកិច្ចគ្រប់គ្រាន់ហើយបាននៅវិជ្ជា3ដល់ព្រមបបេនិវាសាសតិវិជ្ជាចតបបាតវិជ្ជាផ្នែកទិព្វអីហ្នឹងដឹងពីមុនមកអីតៃតៈអីកើតឯណានៃទាំងអស់ហ្នឹងហើយនឹងអាសវៈខយៈវិជ្ជានេះអស់
វិជាអស់អាសវៈជាព្រះខៃណាស្រាប់ប៉ុណ្ណឹងហើយបានកូនអស់ហើយប៉ុណ្ណឹង6គាថាហ្នឹងណាញោមតង6ហើយណាហើយចឹងទៅ3វិគាថាចុងក្រោយទំព័រ357ទំព័រ183ទៅគ្រូជាម្ចាស់ប្រកាសឲ្យស្អែកហ្នឹងដូរកម្មវិធីហើយទៅថាចេញមក7ប៉ុន្តែអ្នកម្ចាស់ដើមប៉ុនក៏ថាសំដែងធัวមក8ក៏បានដែរព្រោះជួបជុំគ្នាហើយអញ្ចឹងលោកគ្រូថាអញ្ចឹងមក5កន្លះចេញទៅកាទៀវនៅពងឆ្នាំងសំដែងធัวចប់អញ្ជើញមកវិញមកភ្នំពេញវិញហើយល្ងាចសម្រាស្អែកហ្នឹងដល់ថ្ងៃសិលល្ងាចយើងសិក្សាមក2កន្លះសិក្សាថ្ងៃ8កើតខែចេះដល់15កើតខែចេះអានឹងចាំគិតទៀតទៅវត្តគោលតតឹងឯបង្ហើយគោលតឹងបង្ហើយ15កើតខែចេះហ្នឹងឯងព្រោះដល់ថ្ងៃ29យើងបិទវគ្គហើយធ្វើដំណើរទៅរដ្ឋមណ្ឌលគិរីអីទៅបាត់ដំបងមុនចូលភាសាប្រហែលថ្ងៃហ្នឹងណាអញ្ចឹងយើងត្រៀមលក្ខណៈទៅគឺថាចូលភាសាក៏ដោយចេញភាសាក៏ដោយគឺថាចិត្តយើងនៅតែនៅកន្លែងណាបំពេញបុណ្យកុសលកន្លែងហ្នឹងអញ្ចឹងបានកូនពោល3ប្រកាសថាបង្ហើយទៅឧឡារាំងវតមេមេតាណាបតោទាំងសមវសរិបរមត្ថសញ្ញតាគាថាយថាបៈយថាបៈអនុកម្មបកាយថាបៈអនុកម្មបកាបពេតម៉ែអោណបពេតម៉ែថាប្រកាសអឡារិកប្រកាសពីប្រកាសថាដែលថាសួរសាកសួរហ្នឹងនឹងសំដែងទាំងអស់ហ្នឹងប្រមូលមកទាំងអស់ហ្នឹងដូចជាចលួញម៉ែបានប្រកាសនៅព្រះគាថាយ៉ាងអឡារិកសំដែងពីបរមត្តណាបរមត្ថសញ្ញហេតាហ្នឹងគាថាហ្នឹងគឺថាប្រកបដោយបរមត្តហ្នឹងសញ្ញហេប្រកបហ្នឹងហើយដូចម៉ែហ្នឹងគឺថាប្រគល់ចំនួននឹងចាក់កោណាបតោទាំងហ្នឹងចំនួនសមវសរិហ្នឹងគឺថាប្រគល់ឲ្យឬក៏ថាព្រានបដៅហ្នឹងណាក្នុងន័យព្រានបដៅហ្នឹងមិនទៅចាក់ចំនួនអីព្រានបដៅហ្នឹងហើយណាជាយថាបៈអនុកម្មបកាហ្នឹងគឺថាដល់អនុគ្រោះម៉ែនឹងអនុគ្រោះកូនណាអនុគ្រោះខ្ញុំកណាអនុគ្រោះអាត្មាហើយចឹងបន្តអំពីខ្ញុំនេះអាត្មានឹងបានស្ដាប់បានពេក3ប្រកាសថាលោកពោលជាព្រះអរហន្តហើយទេព្រះវត្ថៈណាលោកមុននឹងបដិងឯងមិនលើករកស្ដាប់ប៉ុណ្ណឹងទៅលោកក៏ចេញទៅសង្ងំម្នាក់ឯងទៅមួយអង្គឯងទៅមិនយូរប្រហែលក៏បានសម្រេចជាព្រះអរហន្តទៅបានមកជួបម៉ែម្ដងទៀតបានមកជួបម៉ែបានប្រកាសព្រះគាថាណាគាថា3គាថាដែលទូលគង់ខ្ញុំកណៃបាទរតនេមកគាថាមកមិញណាប្រកាសហ្នឹងបានម្ដាយដឹងថាទៅជាមិនប្រកាសក៏ដឹងដែរព្រោះមានវិជាដឹងចិត្តឲ្យហ្នឹងព្រះអរហន្តដឹងព្រះអរហន្តណាតែប្រកាសប្រាប់ម្ដាយថាខ្ញុំនឹងជាព្រះអរហន្តខៃណាស្រាប់ហើយគឺលុះនៅក្នុងអំណាចមេត្តាកូនល្អអនុជាតិបុត្រណាតែណានឹងកូនជាតែប្រឹងប្រែងស្ដាប់រៀនសូត្រតាមម៉ែទៅម៉ែបដៅយ៉ាងម៉េចក៏តាមកូនតាមម៉ែទៅតាមកូនតាមម៉ែតាមយាយណាវីកុំដើរលេងយប់ណាចៅណាកុំទៅតែផ្ដេសតែផ្ដាស់ជន់ដានចោលមិនសបាយទេយប់ប្រលប់អីនៅផ្ទះសិតតែអ្នករឹងណាម៉ាក់អ៊ំនោះក៏រឹងត្អឹងម៉ាក់យាយនោះក៏មហាលោតផ្លោះបើម៉ែវារៀងធូរបន្តិចឪវារៀងបដៅកូនបន្តិចណានោះអត់បានទេមកចាត់ណាស់តាំងពីតូចត្រោកឆ្មាមកចៅខ្ញុំដែរចេញទៅក្រៅបងឥឡូវកំឡោះហ្នឹងណាមានអីដល់ចេញធ្វើការរៀនធំដុំទៅអានោះជារឿងធម្មតាឲ្យវាធំដុំហើយវាដឹងយល់អ្វីវាទៅវាដឹងលោកនេះវាយ៉ាងម៉េចវាយល់ហើយស្រួលហើយដល់មិនដឹងអាគេបោកប្រាស់ក៏មិនដឹងកពស់ពេញហើយគេបោកបញ្ឆោតអីណារឿងរ៉ាវនៅក្នុងโลกនេះលំបាកណាស់ទេណាគេឃើញយើងទៅគេមកប្រកបប្រងយ៉ាងម៉េចហ្នឹងដូចលោកយាយខិតមានប្រសាសន៍យ៉ាងពេលអត់មានអាណាទៅបានហើយឯងទៅម៉ាក់វុតហ្នឹង
រឿងនោះវាជាធម្មតាតែយើងក្រគេមើលងាយហើយតែយើងល្ងងគេមើលងាយហើយវាជាធម្មតាទេរឿងកុំឲ្យទៅអុកទុកនឹងអារឿងក្រនឹងគេមើលងាយយើងតែយើងចាស់គេមើលងាយហើយព្រោះយើងវាចាស់វាអត់មានការងារអីទៅធ្វើទៀតវាអត់មានបានប្រយោជន៍ឲ្យគេកូនចៅគេត្រូវមើលងាយគេមើលងាយទៅព្រោះយើងវាចាស់ហើយទៅធ្វើអីការដាំបាយស៊ីម៉ានផងហ្នឹងត្រេមត្រោមញីរញោទៅដល់ពេលស្លាប់ទៅគេដុតហើយគេមិនទុកទេគេមិនទុកនឹងផ្ទះទេផ្ទះយើងក៏ដែរយើងពិចារណាទាំងអស់គ្នាទៅណាបងសិនណាកូនចៅល្អណាស់កូនចៅបងសិនហ្នឹងណាថែធួនម៉ែឪកូនខ្ញុំក៏ល្អណាមិនអាក្រក់អីកូនសិតតែកូនល្អកូនលោកគ្រូហាយជំនាន់ក៏ល្អតែណាកូនខ្លះវាមិនល្អដែរណាមិនល្អដែរវាមានកូនអនុជាតិបុត្រក៏មានអវជាតិបុត្រក៏មានបើកូនប្រពន្ធអត់តែមានតែមួយគឺអនុជាតិបុត្រនេះកូនពនាងហ្នឹងគឺអនុជាតិបុត្រឯណាធ្វើតាមេដាប្រកាសមេដាដូចជាចន្លួញសម្រាប់ចាក់ឲ្យកូននឹងភ្ញាក់ឲ្យខ្ញុំនឹងភ្ញាក់អាហ្នឹងចេះយល់មកខ្លះទៅមកស្ដីអីម៉ែបួសតែឯងដែរអាត្មាភាពបួសតែឯងដែរអាហ្នឹងអាចចឹងដែរណាអាចចឹងដែរវាពិបាកណាស់ណាប៉ុន្តែលោកជាព្រះអរហន្តខៃណាស្របដំណើរនៃជីវិតហ្នឹងចឹងគេថាត្រូវតែបដៅត្រូវតែព្រៀនបដៅកូនចៅហ្នឹងគឺត្រូវគៀបចប់មកពីព្រោះគ្រោះថ្នាក់ទៅមកប្រព្រឹត្តភ្នែកទេគ្រោះថ្នាក់ចរាចរណ៍មកផឹងសជាងោស្រាដល់តបតស្ងាត់ឈឹងតែម្ដងហ្នឹងឯងតែម្ដងហ្នឹងចប់ជីវិតអត់មានពិបាកច្រើនដងទេខំរៀនសូត្ររាប់សិបឆ្នាំអាយុ16 17ប្រហែសធ្វេសជិះទៅប្រហោះម៉ូតូទៅពួកម៉ាក់ពួកភឿនស្លាប់លងទឹកស្លាប់ទៅលេងទឹកអាពីរគ្រឿងអត់សូវចេះហែកទឹកទេទៅលេងទឹកតែអាឡាបាក់អីកន្លែងណាអីទៅលេងទឹកដឹងថាអាទឹកហ្នឹងវាបាក់ឲ្យដីហ្នឹងហើយវាជ្រៅហើយទៅលេងធ្វើអីណាវាច្រើនតែពិបាកនេះវាច្រើនតែម៉ែឪមិនសូវនេះទៅកូនចេញពីរៀនមកមិនតិនទៅយកឲ្យទៅវក់វីអានោះវាត្រូវចឹងអីព្រោះការងាររស់ស៊ីចិននោះវាមិនងាយទេណាប៉ុន្តែក៏គ្រាន់ដែរហើយមានម៉ែឪមានយាយមើលមានអ៊ំមើលហ្នឹងគឺថាល្អណាស់យើងប្រឹងប្រែងតទៀតទៅដល់ធំពេញវ័យទៅវាអត់ជាបញ្ហាទេយ៉ាងម៉េចអាហ្នឹងវាដឹងខ្លួនឯងហើយដឹងយ៉ាងម៉េចរៀនសូត្រទៅពងពោះធ្វើការងារទៅអាហ្នឹងយើងអាចកលែងចោលប៉ុន្តែបើយើងនៅរស់នៅតែបដៅចឹងនៅតែបដៅដោយម៉ែខ្ញុំចឹងម៉ែខ្ញុំក៏គាត់នៅរស់បដៅខ្ញុំរហូតណាថ្វាយបង្គំគាត់ទៅថាកូនហើយកុំឲ្យនៅកន្លែងណាកុំឲ្យគេមិនចង់ឃើញមុខណាកុំឲ្យប្រកាន់ខ្លួននឹងស្អីម៉ែបដៅជាប់ចនិចថ្វាយបង្គំគាត់ថាអីទេម៉ែខ្ញុំមិនជាបញ្ហាទេនៅកន្លែងណាឲ្យគេស្រឡាញ់ចេញទៅឲ្យគេនឹកត្រូវមានសារៈនិយធម៌បានទៀនកចៃគ្នាទៅបានអីមេត្តាកាយកម្មមេត្តាបច្ច័យកម្មមេត្តាមនោកម្មទាំងចំពោះមុខទាំងកំបាំងមុខណាមានទិដ្ឋិមានសិលមានទិដ្ឋិស្មើគ្នាទៅហើយអាសាធារណៈភោគីនេះណាកុំរិះត្បិតអីត្រូវសិក្សាត្រូវញញើទៅទទួលរយៈត្រូវទទួលស្គាល់ទាំងអស់អ្វីដែលកំហុសយើងត្រូវកម្មាទោសណាហ្នឹងបានគេយើងមើងម៉ាំងចន្លងមិនដឹងណាយនៃទលងតុងឆាំងមើលលខោភាសាអាណាគេលំបាកដែរតែវាមនុស្សវាលំបាកវាអាចមានខ្ញុំលើកឡើងវាមានអញ្ចឹងមកត្រូវកែប្រែយើងចាស់ក៏ដើរកំថងអញចាស់ហើយស្លាញ់អញវាមានអីទេបាច់ចរិតវាអត់ខ្វល់ទេដោយអ្នកគ្រូគាត់ថាអត់ខ្វល់ទេគ្រូអត់ខ្វល់ទេឯងមកពីណាក៏ដោយមកពីកូនអ្នកណាក៏ដោយឯងលេខ1ក៏ដោយតែចលេះបើគ្រូអត់ខ្វល់អត់ទទួលស្គាល់ពាក្យសគឺកូនសិស្សគ្មានឪម៉ែធ្វើអីទេមកកូនសិស្សហើយទៅវិញត្រូវស្ដាប់បង្គាប់គ្រូទៅខំរៀនអាហ្នឹងវាជាការព្រៀនបដៅមួយឲ្យល្អហើយម៉ែឪក៏គួរបដៅកូនកុំឲ្យកូនហ្នឹងមើលងាយអ្នកក្រឲ្យសោះយូរទៅវាមើលងាយម៉ែឯងហើយដល់ចាស់វាមើលងាយម៉ែឯងទៅចាស់ធ្វើការអីមិនកើតណាវាអាចវារឿងច្រើនណាស់រឿងមើលងាយហ្នឹងអញ្ចឹងបានថាបើយើងចាស់ហើយយើងអីគេមើលងាយក៏មើលងាយត្រូវគេមើលងាយចាស់ត្រូវមែនព្រោះយើងធ្វើការមិនកើតទទួលស្គាល់ការពិតបន្តិចទៀតយើងនឹងធ្វើដំណើរទៅហើយអត់មានយូរទេណា
ọt vô tôi đi cùi sơ sơ đi tôi ọt miền cầm lăng anh dưới tôi miền cầm lăng ra nè người ta prang tới toàn kiệt hạ bay trong kiệt nè mà đấy sợ cả làm máu hai bà riêng nè là phải chết đấy bay kiệt tha tiết là mồm xong phải tí riêng tiết nè ụ là răng vẹn tạ mê miệt tà chứ ụ là răng vẹn tạ mê miệt tà bạ tào tiền sạ mạ vát sạ rị bạ rạ mặt thạ sa nhẹ tà kiệt thá dạ thà bệ ả nụ cam bệ ca phải rồi đó thì bì sập ta sa hang vẹn cho nàng sập tòa ả nụ sân thần chuyện này tệ già thầm mẹ sang về kẹ mà bà từng mẹ bà từng đó hả do kẹ khê mặt sạ bà tệ già trong bàn đạp nơi đồng bồ miền là bỏ mai á ná ta xa hăng vệ cho năng sắp tỏa bàn đạp nơi vệ cho nạ nơ đạp cụ thờ đại mai bàn bố lỡ ả nục sân thân nè chuyện này tệ gia nó người ta để chia mà đai còn cao nó bàn bố bịa nó ở trong nó người ta câu nó xong về thăm mẹ xong về không thua nữa thăm mẹ xong về mẹ bà tấn ta bàn cho đo giật đây xong về bà tấn ra tầm ấy nè đây xong về hãy cứ vô kẹt thêm mặt sạch bát tỷ gia bàn đo nơi bên này bên sai chạy vô kẹt bát tỷ gia bật đo này mới bàn đo bà ra sao hăng bạc thiền nè bà hãy tắt tao hay rằng tên tỷ viện mẹ tan tỷ tao mẹ ta ra chào tỷ tao săn tao hạ phao sân săn tệ một tầm màng nhưng miền cà phía diêm cà phía diêm đấy để ban sầm rách nó mà bị cà phía diêm nó khơi phía diêm này bây giờ áp phía diêm thế thôi mày ta lùm sầm khănคือphía diêm nó mà sầm khăn bằng phật rồi nè tục chỉ miềnปัญญา ấy bậc caiยังไม่ได้ใส่แต่phía diêm đôi lúcครูchỉ mà cha mà ta lột phía diêm rồi để lột chấm này đăng bậc pan đăng hai che đăng pan đăng hai lột phía diêm rồi mà bị phía diêm đấy ban lúcครูche đăng nèแล้วในแต่phía diêmตัวติงประเกียรท่ามาเพย์มวยเกียรท่าผมบุญเกียรท่าตัวติงได้นะมันเมย์จำได้นะมันคอมพิวเตอร์นะติงตัวไอ้ตัวนึกเคยกุนบอกเลยไม่เพี้ยนนึกเคยกุนแปรหันนึกเคยกุนแปรปิโคในแปรปิโคซังเทระเกียรเทไรเกียรท่าเทระเกียรท่าใส่นาฮาใส่ฮานังเวะตอนใส่ฮานังเวะเอ้นะvì không đàoแปรนอนปากกานั่นนะถ้าตามนาสักสางแต่จังคือทำเมื่อปากกาธรรมานั่งเมียนกาบังเอาเชื่อยิ้มบังเอาแต่การเปลี่ยนเปลี่ยนให้ตัดเต่ารันเต้นตีเวะแม่ตันติตามันเชื่อว่าตันติตารันเต้นตีเวะแม่ตันติตามันเชื่อจะโอ้ยกหนึ่งไงเคยเลยมันเชื่อยิ้มละมะละโมมนี่นะปรักกามานะเชื่อยิ้มยกหนึ่งไงเดี๋ยวเชื่อยิ้มตึงยกหนึ่งไงโดยซาไม้เนี่ยบานเจ้าบานปรินปัดได้เนี่ยเมียตราเจ้าติตาเนี่ยไม้บานปรินปัดได้ไอ้ก็โยกเปียปรินปัดได้กอดต้องเมาดำใบวักหัดอบรมในตีสงัดกำบังเตอร์โฮดดอกบานสำหรับเจ็บเปรียดฮอตบานมาปรับไม้เนี่ยสันเตาบานสงบดำงอบเผาสังเหมือนปะดิสัยเผาสังไอ้บานปอลเตอร์เผาสังก็ปอลเตอร์นะบานปอลเตอร์เนี่ยสันเตะดอกอุดมสันเตะมุตตะมังอุตตะมังนั่นแบบดอกอุดมคือเปลี่ยนเปลี่ยนหนึ่งไอ้แต่สงบดำงอบเจ็ดนั่นก็สงบดำงอบแต่เจี๊ยบจุ่มเตอเจี๊ยบเปลี่ยนหอนนักใครนาสอบแต่สองสารวัตรเงินไปแชร์แต่เตะอดเตะตรึกัดดัดสองสารวัตรนักบานชั่วประพุทธศาสนานั่นสมัยพระเมียเตี้ยพระบรมครูจะเอามาจ้างในเยอะนั่นนะจะเงียบโยมเมื่อ
đôi chết là lơ rưỡi nơi vọt tập biếng cuồng các bạn lơ là hay bị riêng thầm men thầm mặt để bàn nào nè dân chết là mơ thầm men thầm mặt để bàn nào đôi mà đây rồi bị thua xong cô đó thua đôi mệt mơ mạch những trong che bình vô mạch nhữngประมาณ ចំណុច ដែល ខ្ញុំ លើក ឡើង ព្រឹក មិញ នៅ វត្ត ពាំង គង់ ហ្នឹង ហើយ ទី 1 គឺ យក បណ្ណៈ តៃសុសរណេសុបុគ្គល នឹង បាន ដល់ នៅ កត្រៃសនគម ជា ទី ពឹង ទី រលឹក នៅ ឈ្មោះ ថា ធម្មមេ និង ធម្មមាត់ អី ហ្នឹង ណា មាន ប្រពុត ពធ ប្រសង ជា ទី ពឹង ឈ្មោះ ថា ធម្មមេ ធម្មមាត់ បដិបណ្ណោ អាយ៉ាង នាមៈ ហ្នឹង ណា អាយ៉ាង ធម្មមេ ធម្មមាត់ បដិបណ្ណោ នាមៈ ទី 1 ប៉ុន្តែមិនមែនច្រើនវាចានចោលចំណុចទៀតបញ្ចសុបៈសីលេសុមានសិល 5 ទេសៈសុសីលេសុបរិបរការីហោតិបរិបរការីហោតិគឺមានសិល 10 បរិបូរណ៍សិល 10 ទេសៈសុសីលេសុហ្នឹងណាហើយមានសសៈអដ្ឋឧបោសថេក្រោតិធ្វើនៅឧបោសថកម្មសាបោសថមួយខែ 8 ដងនឹងធម្មមានធម្មបដិបណ្ណោណាអស់ហើយ 4 ហ្នឹងអស់4ហ្នឹងទៅថាទាននាងតេតេកន្ធៈពោជាងមេលាពោជាងក្រោតិបានបូជាគ្រឿងកោបចំពោះរតនត្រ័យបានបូជាផ្កាកម្រងមេលាចំពោះរតនត្រ័យដោយបងអ្នកបងបាស្កាវ៉ាន់មនីអញ្ចឹងទៅកន្លែងណាបូជាកន្លែងហ្នឹងមានស្ករសមានទឹកខ្មុំមានអីទឹកសុទ្ធអីគាត់រហូតមកកន្លែងពេល 8 កន្លែងលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទហ្នឹងបូជាទៅគ្រឿងសក្ការៈទៅកន្លែងព្រះមហាប្រាសាទអីហ្នឹងក៏ព្រះសក្យមនីកន្លែងណារៀបចំឧទ្ទិសចំពោះព្រះមេភេធម្មមេធម្មបរិបណ្ណោណាហើយទៀតមានតារាងបតារាងឧបដ្ឋាតិបំរើទំនុកបំរុងមេដាបៃតាសុខាមតយតាលោកេកូនត្រៃក្រនថេកុំឲ្យមានខ្វះក្រនបាត់មេដាដែលដឹងគុណច្បាស់បានបន់ច្រើនណាស់សុខសាន្តក្នុងលោកជាដើមណាបំរើមេដាបៃតាធម្មិកេសមណៈព្រាមណេឧបដ្ឋិតាគឺចូលទៅបំរើសមណៈព្រាមដែលព្រះនាងរយណីបានសរសើរគុណសមណៈព្រាមនេះក្រៃលែងណាធ្វើការងារស្អាតណាកាយកម្មសច្ចៈនេសង្ឃវចីកម្មញ្ចតាទិសម្មនោកម្មសច្ចៈនេសង្ឃតេអ្នកមេសមណាបញ្ញាខ្ញុំស្រឡាញ់សមណៈហ្នឹងមកពីសមណៈធ្វើកាយកម្មក៏ល្អវិជ័យកម្មក៏ល្អមនោកម្មក៏ល្អណាហើយកម្មដែលធ្វើនឹងធ្វើទៅកម្មប្រសើរទៀតមិនចេះតែធ្វើបាបណាបាបណីគឺកម្មដែលប្រសើរហ្នឹងគឺកម្មដែលលះបង់រាគៈទោសៈមោហៈហ្នឹងឯងមិនចេះតែសបាយរីករាយនៅចង្ហាន់បិណ្ឌបាតអីអាហ្នឹងប្រកេនលោកចេះតែឆាន់ហ្នឹងតែលោកឲ្យរីករាយលោកមិនរីករាយទេលោកប្រណិប័តដើម្បីទិសដៅគឺព្រះនិព្វានយើងក៏មកតេស្តឌីលចេះចុះអីបើបកកាយខ្លួនឯងសាកមើល3ថ្ងៃមើលបើសឹកឥឡូវហ្នឹងមិនចេះតែបួសបានទេណាឧបនិស្ស័យហ្នឹងចំការលោកបួសដែរមិនតែខ្វះចន្លោះអីខ្លះតែក្រោយមកអប់រំចាណាបានមកជាព្រះអរហន្តក៏មានដែរអង្គខ្លះ25 ឆ្នាំដែរបានរីករាយក្នុងភ្នោះអត់សោះមានក្នុងថេរីគាថា25 ឆ្នាំតាំងពីបួសអត់សោះដល់ក្រោយមកបានស្ដាប់ធម៌ហ្នឹងទៅបានស្ដាប់ធម៌ពីខណ្ឌធាតុអយតនៈពនាងភិក្ខុនៃធម្មទិននីទៅសំដែងទៅស្រាប់តែភ្លឺព្រោះពីសំដែងពីមុនមកតែដូចគ្នាតែអត់តាន់ភ្លឺពេលនោះបានស្ដេចជាព្រះអរហន្តទៅមើលចឹងចេះតែប្រឹងប្រែងទៅគឺថាមិនព្រមដាក់ភ្លោះមិនព្រមទឹកភ្នែកទឹកសបោយ៉ាងម៉េចព្រមបោះបង់ការងារទៅត្រូវមិនត្រូវបោះបង់ការងារអប់រំនោះទេចឹងបានប្រកាសណាប៉ុណ្ណឹងចេះប៉ុណ្ណឹងចុះគឺយើងរៀនអីណាមិនរៀននៅនេះទេណាហើយបានដល់ថ្ងៃដែរប្រតិចណាចឹងយើងមកសិក្សាណាសល់8 10 នាទីទៀតណាឯណាពុកកាន់ថាមកបញ្យល់ឯណាទៀតស្អីនោះ
là mấy đấy mà chứ mày muốn sao mấy đấy ấy nào này bây giờ bây giờ ta mang xuống là sôm Moscow Ratana trai tiếng đại diện Ratana đó bớt xa lờ lô nè sôm cột răng an lờ cừu thằng mẹ cha đại diện trai những bạn sôm bản nhá sôm lờ cừu chụp bình dân là cừu thầm mà roh ăn roh vì một roh nâng ai vậy tana roh hai đầu vây ăn roh trong tin ní mình miền ruột bò rầm mặn trẻ được trong cái lô nhom kết đá nhom bị cha nam mới tới khơi được trong nó lô đặt là pro vị ba lô kết vô vị ba sớm bay rút mà chưa bị phò vị ba đây rút vì chỉ phò vị ba đây thế vì chỉ phò là bọc cằm là mình ta vừa mình chỉ vị ba thế nên lô vô tay vị ba thế dân vô ở rút thế đôi chia tê ho thà chật là ca bị cằm rút ca bị cằm nó cứ có sao là cằm nữa có sao là cằm đôi ấy thà lời hạt nhiều thổ ca bị có sao là cằm mình nu hạt nhiều thổ cái nó có sao là cằm rồi việc chấn là chặt khẩu vì nhiên sao tạo vì nhiên nó xong tôi chặt khẩu ở xa sao tạo ở xa tôi pram nó có ca bị cằm đây vì chia Paul bọc cằm đây việc ca bị cằm là vấn đề trong từ ní lộ vô bị ba nó chia cùng nụ chân ọt vô rụp thì nè đây khả năng mày riêng đây dân lợt lan nè nè ọt kết riêng ọt vô rụp thì nè dân sắc xa thầm rồi nè thầm rồi át rồi vì một rồi là giật là rồi thầm rồi nó chầm mơ đấy mấy cái lộ vô ta nó lộ vô cam ọt vô tiền chặt được ọ lộ cái giật có sao là chặt được ọ chết là sạch hay nó lâu có tρα mẹ nó chết là sạch tiền nó có sao là chết đập bị đùm tiền giá sao chết qua miền Bắc Cam này mà dừng mà miền này nó cứ thầm mà rồi bàn đòn chẳng đòn áp tરો cứ bị bà lâu vô lâu cái giật bị ba lâu có trai bà ở rụp thì rụp vì mình chỉ bị bà thì chẳng mình thấy không nắng lâu ở vô chẳng rụp thật là không ta nó vì không xây bị áp tro ở vô thì bởi nó không áp tro lâu mình bàn rọp rụp thì nó dân đăng và đăng tới dân thà dạng mạch thì thế rồi rụp nó bị chịp ho là bao giờ anh này đôi chữ cam mà chữ rụp chất ta chữ rụp về chất có có miền chất ó có miền chất vị ba nó có miền chất ta chữ rụp miền chỉ vị ba này mà vị ba nên chất ta chữ rụp vậy ta này việc phải lắp chất ta chữ rụp vậy ta tăng vì thầm vẹn nó ở bà tệ mà mình chất ta chữ rụp cả trong vị ba nó có chất ta chữ rụp đây cuộc sao có sao kệ để ra miền từng lấy viประมาณ để ọt miền chất tại chỗ rồi chất chợ tệ bè là hoan vị bánh nhiệt đam rụp bị ba buôn mình ai miền chất tại chỗ tệ cài với nước miền thầm đà rồi chợ tệ chất bè là hoan nứng chợ tệ chất nứng ô ba tệ để ca chợ tệ nứng có ọt miền chất tại chỗ đem tay bọc thời chuôn là để sẽ khạc một cô để sọt ta sắc tiệp bè là cái ai miền chất tại chỗ nứng là về để chợ tệ nè tội ấy càng nông ấy mấy cậu tam nâng tiền nè hai nè cho nó không nếu áp taro nó lo vô tại vì ba cho vì ba ở bên rụp thì ở tại vì ba ở bên rụp bên nè nó bị một taro ấy nó còn nâng cho nó phải nhà hàng nó bên đây không áp taro hay trong trà na để tấp trà na chuyện nó khơi mây thật thế mách bàn chân mà tới không này đến người ta bỏ sầm đây vì ba này vị ba cùng nu nè đôi chia mà bị bà vì chia Paul và chân là bó mà ha có sao là cảm mình chăng còn tay mà bị ba có vì biến chất ta chỉ rụp để chân rụp để cà phê mà bị ba nó vì chia Paul là bó cảm được ở Paul ta vì pro mà bị ba vì chia Paul là bó cảm vì chia bị ba rụp để cà phê chất nó có chia bị ba này mình tay mình rọt bằng châu là không bị ba năng tề bị bà ca thò mấy ở chỗ lên ở bên bị bà ca dương mơ bị bà ca thò mấy ở bên rùa về mơ được không là
trong tham mà sang cái nấy á tham mà sang cái bị ba ca tham mê đó người ta ở miền rụp miền này miền bị ba đang hay nè lúc bây giờ bị ba lúc có trai bị ba chẳng ta nênคือphần đang hay là hay nó bị một tờ rong prenipia nó hay tại nào rong nó có rong nó không xa ròm này nè phần đang cho tiền nè con chân tha hay có giờ chụp này ngày nó trồng cao nè chẳng cái giờ mình to đàoประเภทที่4คือเพวรูปนั่นคือบริษัทเพวรูปอัตไทยเพวรูปหนึ่งไอ้ปลอกไตรหนึ่งไอ้เดียนเราจำเลิกวิดามติดไม่ปลอกไตรนั่นคือเวสเปียบนั่นเวจีกรรมเวเนี่ยนั่งรูปนั่นเวจีกรรมมาจะรูปเนี่ยกรรมมาจะรูปสดจะพอบอกกรรมนั่นมั้งแต่มันจะบีบาvì bạn nó vừa kích cũng nút nam nó về chia niệm mà thô nè chẳng phê và rốt sầm đai đa rốt đai sầm đai sập hiệp chia sấy rồi prop phê và rốt sầm đai đa rốt đai sầm đai sập hiệp chia sấy rồi prop ao đăng ban đào chậtเอาเพวรูปสำได้ดารูปได้สำได้จะเพียบเกียรติหรือเพราะเอาดังบานดาวจัดดาวอาศัยรูปเรียงสัมทานเครื่องสำกอลนิสัยนังเกตยาอาการะเซนปีรูปเตียงนุคือเครื่องสำกอลไอ้ดังบานถ้าดังบานดาวจัดยังไงบ่อดเวียนจัดดังไม่เหมือนเคยเพลย์อยู่เคยนึงนั่นมันได้แบบเคยรูปแต่เคยเรียกกันหน้าอาการะไอ้ยังไม่เมื่อแต่เคยตรงเตรนั่นก็สันนิษฐานได้นะเพวรูปเมียนปียางคืออัตไทยเพวรูปนั่งบริษัทเพวรูปอัตไทยเพวรูปคือไสรบริษัทเพวรูปคือเปล่านะบรอฮะนะยังเรียนเนี่ยไอ้ปีอัตไทยเพวรูปอัตไทยเพวรูปสำได้ดอรูปได้สำได้เพียบเจียเพศไสรเพศสัตไตรเจียรูปโทได้การปีกรรมเจียสมุทฐานมาอย่างสัตว์นะเมียนสายเตยเปียกเป็นเรียงกายเจียโทได้ดังบานดาวจัดได้มโนทเวนะคือดังบานตามมโนทเวในประเทศไทยมันเมนดังบานดาวพเนหรือดังบานดาวตระเจียเตโปรเคยรูปเรียงสันทานหรือลือสมเลงก็อาจดังบานทาเจียไสรนุกลายตามเป็นพเนกเมียนอำนาจเต็มแต่เคยโปบเซงนึ่งตระเจียก็เมียนอำนาจเต็มแต่ลือสมเลงเซงปนนอกมันอาจเคยเจียสไตรหรือลือสมเลงเจียสไตรบานลายแต่แต่ดังทาเจียสไตรนุกรวมไม่ดังบานดาวจัดดาวอาไสรเพวรูปเจียจำในสำได้เจงนุกไออัตไทยเพวรูปเมียนเวียจนัดทะทาอัตไทยาเพวโวสมาเตเพอัตไทยเพวโวปลายทารูปนาเจียไฮในเพียบเจียสตรีโดยชนรูปนุชมทาอัตไทยเพวเวนิเมียนและคณะติจัตุกะวิเศษนะอัตไทยเพวเวและคณะเมียนเพียบเจียสตรีจีและคณะอัตไทยเตปากาสะปากาสนะระสางปากกะทาจิไสรอัตไทยเล็งเกียตีเนียงการณะเพเวะปัจจปทานังเมียนเพียบจีไฮในเพศไสรจีดามจีพอลมหาโพตรูปปัตตานังเมียนมหาโพตรูปบุญจีไฮจิตยังมาศึกษาปีอัตไทยเพวรูปหนึ่งมุ้ยก็โดยเฉพาะบริษัทเพวรูปได้นะโดยเนี่ยแต่มันเข้าเนี่ยได้โปรปีนั่งเวมวยไสรมวยปลอกนะจังนักน้องโดยจะเคยรู้เคยด่ามาจังที่สมปวดกับโปรงเมียนสอกด่ามาเรียงสมบูรณ์มายังเมื่อเคยเนี่ยมันได้ยังเคยรู้แต่เคยรู้มันได้ว่ารู้nóเคยได้ไปสันนิษฐานมันโนวิญญาณนั่นดังแต่นั้นโดยสำเร็จอย่างสำเร็จจริงว่าสำเร็จไปประกอบตามเพลงตะเกียบยอดดังนั้นสำเร็จดาวสำเร็จหมดโตสำเร็จล้านสำเร็จสตรีอันนั้นไปโจดดาวมโนทวีได้ใช่ว่าดังได้มโนทวีได้นะมันแต่
មโนទ្វាហ្នឹងក៏មិនទៀងទាត់ថាដឹងច្បាស់លាស់ទៀតមើលទៅស្រីទាំងអាចហ្នឹងនិយាយអស់ហើយមកណារូបរាងសវួនមុខស្អាតសក់ស្អាតដល់មើលចុះមើលឡើងភេទទី3សោះណាគេធ្វើភេទយ៉ាងម៉េចមើលទៅសាច់យ៉ាងម៉ត់ហ្នឹងក៏មានដែរមិនអាចដឹងដោយភ្នែកមិនដែលដឹងដោយចិត្តបានតើស្គាល់ហ្នឹងដឹងមិននៅយូរទៅដឹងនៅយូរដឹងបានយូរទៅបានដឹងក៏ដឹងដោយចិត្តក៏ដែរប៉ុន្តែដឹងហ្នឹងគឺដឹងដោយនៅយូរឃើញអូណាហើយស្មានស្រីរបស់យោណាប្រុសនោះពាក់អាវតំណប់ពាក់អាវអីទៅមើលទៅវានេះដោះចេញទៅឃើញខ្លួនតេទៅឡើងវាយឃើញឡើងវាយលើរិញពេលទី3នោះវាយខ្លាំងមិនធម្មតាពាក់អាវតំណប់ទៀតណាអានេះវាធម្មតាតែវាយបុកវាយអីយើងមើលសភាពហ្នឹងតែភាពហ្នឹងគឺថាទី3នេះវាអត់ជាស្រីជាប្រុសទេដោយលើបានលើកឡើងអញ្ចឹងហើយស្រីតែមិនស្រីមិនប្រុសទេហើយវាមានលក្ខណៈពិសេសទៀតណាតើថាមិនមែនស្រីនោះមានលក្ខណៈយ៉ាងម៉េចច្បាស់លាស់គឺថាតើខ្តិតខ្និតអីនេះអីអានឹងថាខ្ទើក៏មិនមែនដែរហើយវាខ្ទើនេះយើងច្រើនតែយកលក្ខណៈជាប្រុសជាបរិសុទ្ធប្រដាប់អីដោយប្រុសអានឹងហៅខ្ទើទៅប៉ុន្តែស្ត្រីវិញក៏មានស្ត្រីខ្ទើដែរស្ត្រីហ្នឹងក៏ខ្ទើអត់ស្រីទេអត់ប្រុសទេប្រដាប់ប្រដាយដោយស្រីយ៉ាងទៅប៉ុន្តែយើងកម្រមានណាកម្រមានវាហើយខ្លះមានភេទ2ទៀតផងស្រីផងប្រុសផងសម័យពុទ្ធកាលយើងក៏មានដែរពេលណាដើរលេងយើងទៅជួបបរោះណាស្រឡាញ់បរោះណាខ្លួនឯងជាប្រុសខ្លាចទៅជាស្រីភ្លាមហ្មងដល់ប៉ុណ្្នឹងទេណារយៈហ្នឹងវាកម្មហ្នឹងវាចាត់ចែងចឹងដល់តែខ្លួនឯងស្រីនឹងឃើញនាងណានោះស្អាតទៅតបទៅជាប្រុសទៅបាននាងនឹងទៅរឿងរ៉ាវហ្នឹងវាឲ្យអត់មានកូនទេមនុស្សហ្នឹងវាតែឥឡូវងាយមានទេរួមមានទេភេទ2ហើយភេទ2ណាហើយខ្លះភេទខ្លះក៏ដូចជាសោរហើយយ៉ាអញ្ចឹងប្រាជាស្រីទៅប្រាជាប្រុសទៅស្រីសុទ្ធមកទៅប្រុសសុទ្ធមកទៅណាហ្នឹងយើងមិនអាចសន្និដ្ឋានបានទេឥឡូវនេះយើងមិនសូវជឿទេថាអញ្ចឹងទៅវារឿងរ៉ាវយើងអាចមិនជឿប៉ុន្តែព្រះဓម៌ភាពទ្រង់ប្រកាសសម្ដែងរឿងរ៉ាវយើងជឿមិនជឿក្តីកំតន់និយាយណាកំតន់គិតឥឡូវនេះយើងថាយើងចេះមិនដល់ទៅថាខ្ញុំមិនចេះមិនដល់ខ្ញុំត្រូវតែសិក្សាហើយយើងមានសទ្ធាជ្រះថ្លាមានបញ្ញាហ្នឹងគឺថាផ្ដើមឡើងអប់រំទៅព្រោះវាមិនសំខាន់អីទេសំខាន់គឺបដិបទានេះទៅកាន់ទីរំលត់ទុកនេះស្រីប្រុសហ្នឹងយើងរៀនឲ្យស្គាល់ថាស្រីវាជារូបទេអាការគិតរបស់យើងថាគំនិតគិតហ្នឹងទៅប៉ុន្តែភេទស្រីមានណាប៉ុន្តែមនុស្សស្រីអត់មានទេមនុស្សអត់មានវាសត្វមនុស្សណាប៉ុន្តែភេទមានគាត់អសន្នមកទៅលើភេទហ្នឹងឯងសត្វក៏ហៅញីទៅប្រែតញីទៅដូចនរកអីមិនដឹងនរកហ្នឹងយ៉ាងម៉េចទេដូចជាវាឆេះទាំងអស់ហើយមិនដឹងថាប្រុសស្រីយ៉ាងម៉េចទេប្រែតវាមានប្រុសស្រីអីខ្លះក្នុងដំណើរហ្នឹងដូចព្រំអត់មានទេអត់មានភេទ2ហ្នឹងទេអត់មានប្រុសក៏អត់មានស្រីក៏អត់មានប៉ុន្តែត្រង់ទេសន្តានដូចបុរសថាអត់មានមកអានេះអត់មានដូចអីរូបចម្លាក់ហ្នឹងអត់មានប្រដាប់អត់មានមកអត់មានត្រូវការអីព្រោះអត់មានការមច្ឆន្ទៈអត់មានការមរៈកិអត់មានត្រូវការស្រីប្រុសអីទេធម្មតាសុខនៅក្នុងឈានសមាបត្តិវាមានអញ្ចឹងដែរហើយទេវតាក៏អញ្ចឹងដែរទេវតាចាតុំទេវតាតាវតឹងសម្បាច់រីកទៅលើទៀតក៏ស្ងប់ស្ងាត់ដែរតោះសិតនិមេរដីបរៈនិមិត្តវសវតីអីស្ងប់មិនសូវមានកាមគុណមកទេគ្រូលើកយកមិញពីរឿងនាណតសញ្ញ័យណាឯកតសញ្ញ័យណារឿងហ្នឹងក៏មនុស្សយើងវាដំណើរមនុស្សអញ្ចឹងវាអាចទៅភូមិបានទាំងអស់ពីមនុស្សទៅណាអាចទៅជាណានាណតកាយៈឯកតសញ្ញ័យអាហ្នឹងក៏បាននរកប្រែតដេរឆានសោរកាយអាហ្នឹងឯកតសញ្ញ័យដេសន្ធិដែរហេតុកៈអកុសលវិបាកមโนវិញ្ញាណណាហើយព្រំបឋមភូមិព្រំប្រជាព្រមេប្រើតាមមហាព្រមេដេសន្ធិដោយបឋមឈានវិបាកជាផលដ៏ឆ្អិនរបស់បឋមឈានអកុសលហើយរូបកាយផ្សេងគ្នាខ្ពស់
ធំផ្សេងហ្នឹងតែប្រសិទ្ធិដោយចិត្តតែមួយទេគឺបឋមឈានអញ្ចឹងគេហៅថានេនតកាយៈឯកតសញ្ញ័យទៅនៅក្នុងប៉ុណ្្នឹងឯងហ្នឹងគឺដោយលោកគ្រូជាម្ចាស់ប្រកាសល្ងាចបាញ់ញាតិញោមស្ដាប់ទៅថាខ្ញុំចាប់អារម្មណ៍នោះភ្លេចទៅបតនពេកណាដោយលោកគ្រូប្រកាសថាព្រំរូបាវចរៈព្រំរូបាចរៈភូមិមានរូបាចរៈកសល5ដួងរូបាវចរៈកិរិយា5ដួងរូបាវចរៈវិបាក5ដួងអត់មានអកុសលទេអាហ្នឹងលោកគ្រូសំដែងហ្នឹងត្រឹមត្រូវណាអត់មានខុសប៉ុន្តែក្រោយលោកមានស្ដាប់ទៅថាលោកគ្រូសំដែងព្រំអត់មានអកុសលមិនអាហ្នឹងវិវររូបព្រំហ្នឹងមនុស្សនិយាយពីសត្វបុគ្គលព្រំហ្នឹងដែលថាជាសត្វបុគ្គលព្រំនៅឋានព្រំប្រជាព្រំមានប្រតាមាព្រំមានប្រតាភិអនាភិប្រមាណណាភិរហូតដល់នៅសញ្ញានៃសញ្ញាតនៈព្រំមកបើនៅបឋិជនលោភៈមូលចិត្ត8ដួងពេញវិជ្ជកឆាសម្យុទ្ធពេញឧត្តចៈសម្យុទ្ធពេញអត្តតោសមូលចិត្ត2ដួងអត់កើតប៉ុន្តែមិនមែនថាលះបង់គឺពេលដែលចោះមកមនុស្សមានពេលវេលាសំគួរដែលកើតវាត្រូវកើតមកអត់មានតន់លះដាច់ជាសមុច្ឆេទទេគាត់នៅគ្របសង្កត់ដោយឈានរូបព្រំដល់រូបព្រំប៉ុន្តែអកុសលមានណាក្នុងរូបព្រំមានអកុសលក្នុងអរូបព្រំក៏មានអកុសលដែរប៉ុន្តែបើនិយាយពីរឿងចិត្តក្នុងអរូបព្រំអត់មាន3ភូមិវាមានតែវាមាន3ជាតិវាមានជាតិជាកុសលជាតិជាកិរិយាជាតិជាវិបាកវាអត់មានអកុសលជាតិនៅក្នុងកាមភូមិបានមានអកុសលជាតិអកុសលចិត្ត12ដួងនេះណាវាមានហើយកាមភូមិកាមាវិជ្ជរភូមិនឹងមកនិយាយពីភូមិចិត្តផ្សេងភូមិសត្វផ្សេងកុំឲ្យយកមកច្រឡំគ្នាណាភូមិសត្វប៉ុន្តែភូមិសត្វហ្នឹងសន្មតឥឡូវព្រំអីថាព្រំព្រះសោតាអាហ្នឹងក៏ដូចតែព្រំមានចិត្តប្រមាណដួងគិតតាមនឹងទៅប៉ុន្តែអត់មានកលេសទេសិលពបរាមាសៈចេកឆាកាយទិដ្ឋិអត់មានទេហើយអត់មានវិលវិញទេព្រំហ្នឹងអត់វិលវិញទេអត់មានចុះមកកាមភពវិញទេត្រូវរហូតប្រនិព្វាននៅព្រំហ្នឹងទៅឲ្យតែត្រឹមព្រះសោតាបានលែងវិលមកវិញមិនបាច់និយាយតែនៅសង្ឃាវាព្រំទេសូម្បីនៅព្រំណាក៏ដោយធម្មជាតិភូមិព្រំទុតិយជាភូមិព្រំអីហ្នឹងគឺថាឲ្យតែបានសម្រេចជាព្រះរិយបុគ្គលលែងមកវិញហើយអ្នកដែលនៅព្រំហ្នឹងចម្រើនឈានទៅបានសម្រេចជាព្រះរិយបុគ្គលក៏លែងមកវិញមុនជាថជនតែដល់ព្រះរិយបុគ្គលលែងចុះអស់ទៅចុះតិទៅបដិសន្ធិបន្តទៅរាប់ជាតិទៅប្រមាណក៏ប៉ុណ្ណឹងទៅណាហើយប៉ុន្តែបើនៅមនុស្សអាហ្នឹងក៏អត់តែបាយភូមិទេព្រះសោតាបានអត់តែបាយភូមិទេមនុស្សហ្នឹងអស់ជីវិតទៅកាន់ទេវលោកហើយយ៉ាងយូរណាស់7ជាតិទៀតវសតខតង់អញ្ចឹងដំណើរហ្នឹងវាដំណើរអញ្ចឹងដូចជានេនតតកាយៈឯកតសញ្ញ័យរួចហើយនេនតកាយៈនេនតសញ្ញ័យឥឡូវកាយក៏ផ្សេងគ្នាសញ្ញាក៏ផ្សេងគ្នាអាហ្នឹងមនុស្សនិងទេវតាហ្នឹងគឺថាផ្សេងគ្នាវិបាកមកឲ្យបាប8ដួងមិនផ្សេងគ្នាហើយតកៈកុសលផងហើយនឹងទេវតាក៏អញ្ចឹងខ្លះក៏មហាវិបាកដួងទី1ខ្លះក៏ដួងទី2ខ្លះក៏ទី3ខ្លះក៏ទី4ខ្លះក៏ខ្សោយមែនទែនទៅអត់ទាំងមានបញ្ញាផងទៅណាខ្លះក៏អហេតុកៈកុសលវិបាកទៅអញ្ចឹងវានាណតកាយហើយរូបរាងនោះវាខុសគ្នារូបរាងមនុស្សយើងហ្នឹងបាច់ទេវតាមនុស្សហ្នឹងវាខុសគ្នាសម្បើមណាស់ខ្លះខ្ពស់ខ្លះទៀតខ្លះច្រមុះកន្ទ្រប់ខ្លះច្រមុះស្រួចវាខុសគ្នាទាំងអស់ហ្នឹងអញ្ចឹងទៅវាក្នុងដំណើរហ្នឹងនាណតកាយៈនាណតសញ្ញ័យណាហើយប៉ុណ្ណឹងចុះសញ្ញ័យទៀតវាដល់ម៉ោងហើយណាប៉ុណ្ណឹងក៏ញោមអនរិនក៏មានអីទេអត់ទេមើលសិនយកនេះយកប្រហើយផងណាអរគុណលោកអូនផុសចន្ទថាដែលឆ្លើយប៉ុណ្ណឹងចុះហើយក៏ញោមអនរិនមើលបង្ហាយទៀតទៅព្រោះខ្លាយលោកក៏មានទៀតណាបាសកាសំឡងព្រោះកូនចៅចូលចង្ហាន់នៅខែ6 150,000រៀលបាសកាបៀនច័ន្ទរិទ្ធណាច័ន្ទរិទ្ធណាគឺព្រមទាំងកូនចៅភូមិព្រៃតច្រៃចូលមកលៀងបានផ្សាយសម័យនោះហើយណាប៉ុណ្ណឹងចុះប៉ុណ្ណឹងចុះក៏ដល់ម៉ោងវេលាក៏នេណតសញ្ញ័យឯកតកាយៈហ្នឹងក៏មានអានេណតសញ្ញនេណតកាយៈនេណតសញ្ញ័យរួចហើយមានណាមានឯកតកាយៈ
เอกัตสัญญาประเด็นสนธิดาวสัญญาเสพมวยโดยคณีให้รูปเรียงกายก็โดยคณีอันนั้นภูมิชามาตอบเลยเมียนภูมิตามภูมินะเมียนบูนนั่นก็เป็นดังเจ้าសូមអនុមោទនាបន់ទោសណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអ៊ិទាំងវោញាតិណាងហោតោសុខេតាហោនតញាតយោតោខាត់បាតាចនិតោខាភយាបាតាចនិភយាសោកាបាតាចនិសោកាហោនតោសាពេបេបាណេណាសាធុសូមប្រកាសបង្គំនមស្ការលាសូមគោរពលារាត្រីលើកទី522រាត្រីថ្ងៃអាទិត្យ6កើតខែចេសឆ្នាំសែនស័កពុទ្ធសករាជ2569សួស្តីសាធុ